到。รุ่นใหญ่กันเนาะโอ้ยการเคลาะการเคลาะรูปแบบไม่ตรงเลยเลือดจะเฉาเลยเลือดจะเฉาอ่ะเลือดจะเลือดลึกซอลฟังกันเลือดจ่อเลือดจ่อเลือดเปลี่ยน
មានលឹកចោលលឺភ្លៀងក្រានលឺភ្លៀងទេគ្រូមានលឹកចោលទេតែប៉ាត់ឡាយលឺហើយលឺចំលេងវាលឺទីតិចលឺស្រេចចូលនោះវិញមិនមែនចូលអានោះឯងចូលនេះតោះដាក់នោះមកបញ្ញាចាក់ដាក់មកវិញតែក៏លោកមិនបានថាទៅលោកទៅដល់លោកវិតក
កាតែគេអបនាក្នុងទៀងមែនអត់អាលើសម្រាប់លោកតាមទៀតអញ្ចឹងបើលោកប្រាប់ថាដូចទៀងដូចជាទៀងតែវាមានទីអាបនាណាតែវាជាដល់ជាជិតយ៉ាងព្រឹកមិនតែកណាគូគូទៅណាអូជួយអាកាទេលោកនេះជួយថាណាក៏ព្រមការរបស់អាណាទៀតក៏ដែរផងគឺថាគឺនឹងឯកតោអាណាគឺអេឡាមកពីព្រមការណាបតែក៏ថាការគោលការណ៍ទៅយ៉ាងគឺក៏មានដែរអាកាយើងណាអាកាតាមការណាគួយដែរអាមិនមកវិញអាចារ្យអាចារ្យឧបករណ៍របស់មានទេស្រាប់តាមនឹងទៀតការវាហាកម្មអានេះតាមពលទីអានេះពលទីរបស់មកចាំបានយ៉ាងណាអាមើលតទៀតយ៉ាងតអពីព្រឹកមែនអាចារ្យឡាយដល់ដល់អាចារ្យមែនដាក់ហ្នឹងមែនហ្អឡូឡូ1 2 3 0ឡូអាមែនណាអាឮប៉ណ្ណាប៉ណ្ណឹងទៀតប្រឧបករណ៍យើងចឹងឯងយ៉ារៀនអាឧបករណ៍វត្តតែប៉ណ្ណឹងបើឧបករណ៍គេសេបកាមកគុណអូឮខ្លាំងឡណាមិនដឹងវាស្អីវាហ៎អូហ្នឹងហើយមិនថាយើងតែប៉ុណ្្នឹងឯងទាំងមិនថាទៅប្រទេសណាទេឲ្យតែកាន់សាសនាគឺតែមីក្រូរៀនធម៌គឺអញ្ចឹងហ្មងគេស្ដាប់អត់កើតបាទក្លឹបគេស្ដាប់ភ្លេងបទចម្រៀងអាហ្នឹងបានលោដាក់ហ្មងបឹបបឹបហ្មងអាមើលណាចាតទៀតតទៀតទំព័រទី9ចាតាមហ្នឹងអាទំព័រទី9អាព្រឹកមែងបានអធិប្បាយចប់ហើយមែនអត់ចប់តំព័រទី9កន្លែងណាចាវត្តដាក់អីចាអូអញ្ចឹងស្រីថាយកចិត្តទៅដាក់អូគេហៅថាច្បាស់ហើយអូនេះច្បាស់ចាយកវាថាច្បាស់ណាច្បាស់ហើយទៀនឬប៉ុណ្ណឹងក៏បានឲ្យតែច្បាស់អូយញោមអីត្មាអភិបាលដល់ហ្នឹងបាទអញ្ចឹងបានកណាបរំណាអាពេលបង្រៀនអត់គ្រប់ឯងដូចយោវេទនីណាអាតទៀតចាតទៀតបានណាអាវត្តដាក់ចាវត្តដាក់តទៀតមើលណាតំពួរទី9យោមធីតាវត្តដាលោកហៅថាលោកលោកហៅថាលោកលោកអង្គណានេះលោកអង្គណាហៅថាលោកមែនអត់លោកអង្គណាចានេះលោកនេះវត្តដាលោកហៅថាលោកព្រោះអាថាវិនិច្ឆ័យឬបែកឃ្លាយពាក្យថាវត្តដានេះដែលយើងនិយាយនេះដែលយើងហៅថាលោកបែកឃ្លាយនេះពួកយើងនេះក៏ឯងឱកាសឆ្លោមែនណាឱកាសឆ្លោនេះគឺបែកធ្លាយ
តែលោកដែលគាត់សំដៅយកនេះមិនមែនទេចាមិនមែនលោកអញ្ចឹងទេគឺលោកអីពាក្យថាបែកធ្លាយចាខណ្ឌបែកធ្លាយពាក្យថាលោកបែកធ្លាយវត្តដាលោកហៅថាលោកព្រោះអត្ថាវិនិច្ឆ័យឬបែកបែកធ្លាយលោកក្នុងទីនេះគឺអីបែកធ្លាយគឺអីខណ្ឌ5អោះតោះតិចទៀតណាតិចទៀតចាំមើលដល់ខណ្ឌ5ឬខណ្ឌ6មើលណាឈ្មោះថាលោកិយសមាធិព្រោះអត្ថាជាសមាធិដែលប្រកបក្នុងលោកព្រោះភាពដែលសង្គ្រោះចូលក្នុងលោកឬជាសមាធិដែលជួដែលជួបានក្នុងលោកអញ្ចឹងពាក្យថាលោកិយសមាធិគឺអីចាសមាធិដែលប្រកបក្នុងលោកឬបើថានឹងរកលោកបានរកនៅក្នុងលោកិយសមាធិហើយទៅមើលចាទៅមើលពាក្យថាវត្តដាក់លោកហៅថាម៉េចមែនលោកព្រោះអត្ថាវិនិច្ឆ័យអញ្ចឹងស្ដែងថាលោកនេះតមកថាលោកិយសមាធិស្ដែងថាអញ្ចឹងលោកិយសមាធិនេះឈ្មោះថាវត្តដាក់មែនអត់មែនចាមែនណាព្រោះគាត់ថាម៉េចបែកធ្លាយមែនអត់អឺអឺអ่ะមើលណាអ่ะនំជិះក្បាលបន្តិចសិនគាត់ថាលោកនេះលោកិយសមាធិនៅណាចាលោកិយសមាធិអលើអណាអរគុណសាស្ត្រឆ្លើយហើយគ្រូឆ្លើយបហាត់បហាប្រយ័ត្នអរគុណសាស្ត្រអរគុណសាស្ត្រចောင်းអីគុណសាស្ត្រចောင်းអីលោកិយសមាធិនៅណាចំពាក្យនេះมันធ្លាប់បានលឺអនុពុភេសុសុទេសុអ្ហ៎ថាម៉េចលោកិយសមាធិក៏គឺនេះក៏សមាធិប្រាប់ថាម៉េចមែនក្នុងលោកវិញណាចាមហាកុសលក៏ជាលោកិយអត់ហើយទៅណៃណាបើមិននៅលោកិយនៅលោកុត្រៈមហាកុសលនេះក៏ជាលោកឬលោកុត្រៈលោកិយមែនអត់តែវាកិយតែកែវាក៏ជាអីក៏ជាកាមមែនអត់អញ្ចឹងមហាកុសល8ឈ្មោះថាអីលោកិយសមាធិមហាកតកុសលឈ្មោះថាម៉េចលោកិយសមាធិបានដល់អីមហាកុសលកតកុសលមាន9មាននេះ8 9 17រួតឃើញរោគរោមឃើញរោគរាប់មិនត្រូវដឹងយកអីទេលោកសัตว์លោកនេះណាអាមើលអញ្ចឹងលោកប្រាប់ថាលោកិយសមាធិបើថានឹងរោគណានឹងរោគលោកក្នុងលោកិយសមាធិហើយលោកិយសមាធិនេះលោកប្រាប់ថាម៉េចបែកធ្លាយត្រូវអត់ចាអាពាក្យថាបែកធ្លាយគឺស្អីចាពាក្យថាបែកធ្លាយចាបែកធ្លាយហ្មងបែកធ្លាយដោយការកើតឡើងការរត់ឬការកើតឡើងតាំងនៅហើយរលត់ទៅមែនអត់ចាយ៉ាងនេះមែនលោកិយសមាធិមានន័យថាកើតឡើងត្រង់ឧបាទេតាំងនៅត្រង់ទេតិរត់ទៅត្រង់
វត្តពួកអាថាវិទ្យាណាទូរិកណាសួរយល់អត់បែកធ្លាយយ៉ាងមែនបែកខាងថាអត់ឡើងហើយក៏រលុតៅចុងកណាកណាសួរណាកណាសួរមែនទេណាកណាអាអញ្ចឹងអញ្ចឹងមែនអត់អាអូខេស្ដាប់តតិចទៀតតោះមើលខាងក្រោមលោកុត្រសមាធិឈ្មោះថាលោកុត្រសមាធិព្រោះអាថាអសរុបសិនសរុបសរុបថាម៉េចមែនចុកបើមិនចាប់ចាប់ពីអត់បាននេះពាក្យថាលោកិយសមាធិលោកិយសមាធិលោកហៅថាម៉េចវត្តវត្តចាវត្តដាក់មានអត្ថម៉េចលីយមែនអត់ហើយបែកធ្លាយហើយលោកកំពុងនិយាយថាឯសមាធិដែលប្រកបនៅក្នុងលោកនេះវាមានការបែកបែកធ្លាយមែនអត់ចាអាចាប់សេចក្តីឃើញអញ្ចឹងហើយកណាក៏សួរបន្តិចទៀតកណាថាសួរថាចេះពាក្យថាបែកធ្លាយមានន័យថាម៉េចមានន័យកើតឡើងហើយក៏រលត់ទៅយ៉ាងចេះមែនអញ្ចឹងរកឆ្លើយអាចាធីសាយនេះពួកដែលសាយនេះពួកដែលសាយនេះពួកអញ្ចឹងចាំមើលកណាមុខកណាមានអ្នកមានល្បិចអត់ចាសសួរមើលណាទៅសួរយល់ហើយខុសឬត្រូវមិនទាន់ដឹងទេតែឈប់តោនតិចទៀតមើលសភៅឈ្មោះថាលោកុត្រសមាធិឃើញអត់ឈ្មោះថាលោកុត្រសមាធិព្រោះអាចថាជាសមាធិដែលឆ្លងផុតគឺឆ្លងផុតបានហើយអំពីលោកអាប៉ុណ្ណេះសិនប្រភេទដែលមិនសង្គ្រោះចូលក្នុងលោកអាចាប់សំនៀងចាប់សំនួនកណាសួរមិញលោកិយសមាធិក៏ដោយលោកុត្រសមាធិក៏ដោយវាមានសមាធិហើយលោកិយសមាធិនេះបើថានឹងរោគបានរោគនៅក្នុងលោកិកិយមែនអត់កណាក៏សួរបន្តិចទៀតថាអញ្ចឹងស្រែងថាលោកិយសមាធិវាមានវាឈ្មោះមានឈ្មោះថាលោកាអត់មានប្រហែលចឹងស្អីថាវាមានការបែកធ្លាយពេលដល់លោកុត្រាប្រាប់ថាម៉េចមិញឆ្លងផុតអាលោកុត្រាមានការកើតឡើងការរលត់អត់អាលោកុត្រាក៏មានការកើតឡើងការរលត់កើតឡើងអត់រលត់មិនស្អីមានទេណាសង្កត់តកើតឡើងត្រូវតែរលត់វាតែនេះពៀនឲ្យមានការកាត់ឡើងលោកុត្រៈកាត់ឡើងតាំងនៅរលត់តោអញ្ចឹងលោកុត្រៈនេះឈ្មោះថាវត្តៈអត់
ឆ្លងផុតក៏គេហៅថាឆ្លងផុតមែនអត់បើថាឈ្មោះថាវត្តដាក់ស្រីថាមានការកើតរលួតព្រោះវាបែកនិយាយក្នុងសភាថាម៉េចបែកឆ្លងផុតបើស្រីថាលោកុត្រៈអត់មានការកើតឡើងនឹងការររលួតអាហើយនឹងស៊ីគ្នាមិនឡើយខណ្ឌ5ខណ្ឌ5និយាយទៅនៅទៅទេមកតែបើយើងមកបាយនេះគឺបាយនេះហ្នឹងអាគឺយ៉ាងណាកុំទៅយល់អញ្ចឹងណាកុំទៅយល់ពាក្យដែលគណៈនិយាយពីខាងដើមយល់អញ្ចឹងវត្តដាក់ឈ្មោះថាលោកព្រោះអថាបែកភ្លាយហើយគាត់កំពុងនិយាយបែកភ្លាយកន្លែងនេះនិយាយដល់អីនិយាយដល់អាទី2ប្រាលគឺលោកិយៈសមាទីនឹងលោកុត្រៈសមាធិបើថាបែកធ្លាយមានន័យថាកាត់ឡើងហើយរលត់ណាលោកុត្រៈក៏កាត់ឡើងក៏ត្រូវតែរលត់ដូចគ្នាលោកុត្រៈត្រូវតែឈ្មោះថាបាទមែនអត់មែនទេអាកុំទៅយល់អញ្ចឹងមិនមែនយល់អញ្ចឹងទេពាក្យថាបែកធ្លាយគឺយ៉ាងចេះពួកនេះពួកយើងបើសល់មែនអញ្ចឹងមហាកុសលឲ្យផលហើយណាកានក្នុងកាមៈសុខ5 7បើមហាកតឲ្យផលកានក្នុងរូបៈព្រមឬអរូបៈព្រមអញ្ចឹងពាក្យថាបែកធ្លាយគឺបែកធ្លាយពីបដិសន្ធិទៅចោតិតែលោកុត្រៈថាម៉េចមែនឆ្លងលោកុត្រៈមានបដិសន្ធិអត់អត់មានទេនេះសេចក្តីគឺយ៉ាងចេះមិនមែនសេចក្តីស្អីកាត់ឡើងតាំងនៅហើយក៏រលត់ទៅអានេះអត់ការទេព្រោះលោកុត្រៈក៏ឡើងយ៉ាងនេះដូចគ្នាដែរអញ្ចឹងពាក្យថាវត្តព្រោះអថាលោហៅថាលោព្រោះអថាវិវិនាមានន័យថាចេះណាគឺវិនាបែនិយាយព្រោះបដិសន្ធិនឹងចោតែលោកុត្រៈមានអត់យ៉ាងមែនអញ្ចឹងអត់មានទេនេះហើយគេលោកទើបហៅថាឆ្លងផុតអីយ៉ាស្នាចាប់បានចាស់កន្លែងនេះចាប់បានចារ៉ាត់ចាប់បានញោមអាគឺអញ្ចឹងណាកុំទៅអានហើយវត្តដាក់លោកហៅថាលោកព្រោះអថាវិនិច្ឆ័យបែកធ្លាយតែគេទៅយល់ថាឧបាទិយៈនឹងភៀងគៈមែនទេតែសំដៅយកបែកធ្លាយដោយអំណាចនៃបដិសន្ធិនឹងចោតិនេះអពុនេះនាំតកាណាព្រមមែនអត់នេះអពុនេះវាជាហេតុឲ្យទៅបដិសន្ធិជាព្រមអញ្ចឹងលោកទៅប្រាប់បែកធ្លាយអាកណាអានេះអាតទៀតណាអញ្ចឹងសរុបមកថាគាត់ថានេះលោកិយសមាធិជាសមាធិប្រកបក្នុងលោកនេះឬព្រោះភាវៈដែលសង្គ្រោះចូលក្នុងលោកឬជាសមាធិជួបានក្នុងលោកនេះជួបានគឺរោគបានឯងចារោគបានក្នុងលោកនេះត
ែលោកុត្រសមាធិមិនអញ្ចឹងទេអាតទៀតណាចាតទៀតលឺចាបានហើយណាឃ្លានេះមានអីអត់ចាចាប់បានអត់កណានេះឬយើងនិយាយមន័យទៀតចានិយាយអស់ក៏បាននិយាយមន័យទៀតតាមានន័យថាលោកិយសមាធិនេះរោគបានក្នុងលោកនេះព្រោះវាជាអារម្មណ៍របស់ឧបាទានមែនអត់ព្រោះវាឆ្លងពោះពុវត្តដាក់នេះអញ្ចឹងមើលមើលវត្តដាក់ដែលយើងនិយាយមកវត្តដាក់គឺអីចាវត្តដាក់នេះមែនអត់វត្តដាក់វត្តដាក់សងសងសាមានសង្សារនៅក្នុងវត្តទេណាវត្តដ៏សង្សារមកមានសង្សារនៅក្នុងវត្តប្រែមកគឺណាមេតានេះវត្តដ៏សង្សារសង្សារវត្តអាអន្តូលតោតូលមកនេះហើយមែនអត់ដោយអំណាចនៃបដិសន្ធិនឹងចូលតេមែនអត់អាម្ចាស់ធ្លាប់ឮអត់អឺគេហៅអីណាធ្លាប់ឮចាអាគេគេឡែជាបច្ច័យដល់អ្នកណាគេឡេះជាបច្ច័យដល់អ្នកណាកម្មអាកម្មជាបច្ច័យដល់វិវិបាកឃើញគ្រប់ឬអានេះតួវិបាកអឺនឹងស្អីមិនទេចឹងបានហើយនេះគេឡេះជាបច្ច័យដល់កម្មកម្មជាបច្ច័យដល់វិបាកតើមានគេឡេះធ្វើអីធ្វើកម្មតើមានកម្មត្រូវតែមានវិវិបាកវិបាកពួកយើងនេះមែនអត់នេះឧបាទានខណ្ឌវិបាកនេះមានវិបាកហើយម៉េចអូយមើលកញ្ចក់ទៅអញអាក្រក់នេះស្ដែងថាមិនដែលធ្វើបុណ្យនេះមកទៅទៅបូជាមែនអត់ដើម្បីឲ្យខ្លួនឯងមានរូបល្អស្អាតដើម្បីមានវិបាកមកហើយទៅជាបច្ច័យដល់គីគីឡេគីឡេក៏យោទៅដល់ហើយយ៉ាប់មុខនេះយ៉ាប់ត្រូវទៅអីធ្វើទានរក្សាសែលជាដើមទៅអញ្ចឹងវាជាបច្ច័យនេះគេហៅថាវត្តវត្តដាក់អញ្ចឹងប្រាប់ថារោគបាននៅក្នុងលោកលោកនេះលោកុត្រៈអត់មានចេះទេអាវិបាកជាបច្ច័យដល់គីគីឡេសទៀតចានេះវិលនឹងគេហៅថាវត្តវត្តដាអាមើលណាចាតទៀតទំព័រទី9ក្នុងទីនេះឃើញអត់ទី9រៀនណារៀនទៅមើលបើកទំព័រមិនត្រូវអស់ហើយទំព័រទី9ក្នុងទីនេះឃើញអត់ចាអាក្នុងទីនេះលោកកាន់យកលោកិយសមាធិដោយភាពជាសមាធិដែលគួរចំចម្រើននេះក៏ប៉ិតតែដើម្បីនឹងរួបរមសមាធិទាំងពីរឲ្យជាចំណែកមួយឲ្យជាចំណែកមួយមានន័យថាម៉េចឲ្យជាចំណែកមួយមានន័យថាលោកិយកទាំងលោកិយសមាធិទាំងលោកុត្រសមាធិវាជាសមាធិដូចគ្នាមែនអត់ជាចំណែកមួយឃើញអត់អាអានេះល្អណាហើយដកយកលោកុត្រសមាធិនេះចេញទៅអំពីទីរួមគ្នានោះទៅលោកពោលថាមាន2យ៉ាងក៏មុនដំបូងវាមានមួយគឺសមាធិដូចគ្នាតែវាមានពីរព្រោះថាវាកើតជាលោកិយៈនិងលោកុត្រៈមែនអត់អានិយាយចេះទៅឲ្យស្រួលក៏ដូចជាកើតអធិប្បាយទៅអធិប្បាយមកយើងចង់វិញដែរនេះអញ្ចឹងមានពីរយ៉ាង
ពាក្យថាសមាធិដែលមានបិតិនិងសមាធិដែលមិនមានបិតិមានន័យថាសមាធិឈ្មោះថាមានបិតិព្រោះអត្ថាតោព្រមជាមួយពេលតែបានដល់សមាធិដែលសំបយុទ្ធជាមួយបិតិនៅណាចាសមាធិដែលសំបយុទ្ធជាមួយបិតិនៅណាសមាធិដែលសំបយុទ្ធជាមួយបិតិមានឈានណាខ្លះចា3ឈានមែនអត់តតិយាអាអូនេះនេះនេះមកហើយនេះកុំលេងសើចតទៀតសមាធិដែលរោបិតិមិនមិនបានមិនមានពីណាមិនបានរោគមិនបានព្រោះហេតុនោះតើបឈ្មោះថាមិនមានបិតិនៅណាចាចាតោចាតោនឹងបាញ់ចាមិនមានបិតិណាចាគេឲ្យសួរស្ដាប់ណាអញ្ចឹងតែងអង្គឈានមើលវិតកវិចារបិតិមែនអត់បើអញ្ចឹងបិតិនេះដល់តតយៈឈានមែនអត់អានិយាយចាក់ក៏មិនបាក់និយាយទេណាតើអធិប្បាយប៉ុណ្ណឹងបានណាមិនមែនមកពេលដល់អធិប្បាយទេតទៀតមិនមានបិតិបានដល់សមាធិដែលវិបយុទ្ធអីពីប្រែថាម៉េចវិបយុទ្ធសមាធិដែលរយយន្តជាមួយមិនវិបយុទ្ធចាវិបយុទ្ធវារោហាវាហៅរោអបាទានទេមែនអត់ខ្មែរយើងប្រែប្រែប្រសិជ្ជាមែនអត់វាអត់មានប្រែអញ្ចឹងទេវាប្រែខុសទេវិបយុទ្ធត្រូវរោត្រូវតែរោអបាទានភាសាបាលីណាអបាទានអបាទានគឺដាល់លឹងកលែងវិចេញជាមួយមែនទេចាវិបយុទ្ធប្រាសចាមែនចាអាប្រាសចាពីណានេះប្រាសចាពីបិតិយោអាជាមួយចេញទៅអត់មានប្រែអញ្ចឹងទេតទៀតសមាធិមានពីរយ៉ាងគឺសមាធិដែលមានបិតិនិងសមាធិដែលមិនមានបិតិអាកន្លែងនេះអធិប្បាយមិននេះចាតទៅសមាធិឈ្មោះថាសហខតដោយសោព្រោះអត្ថាដល់នៅភៀបអីចាដល់នៅភៀបកាត់ឡើងព្រមគ្នាជាមួយសោកជាដែលមានន័យថាជាសមាធិសំបយុទ្ធឃើញអត់ចាសហខតៈនេះលោកប្រើពាក្យថាសំបយុទ្ធអាមិញក៏និយាយតែចឹងមិញបងក៏សួរមិញបងញោមធីរីក៏សួរអាដែលព្រឹកមិញគណៈអធិប្បាយថាម៉េចមិញព្រឹកមិញអធិប្បាយថាសហខតៈលោកប្រើចំពោះតែនាមមកធ្វើអីណាចាំថាត់ចាំបានហើយសហកតៈនេះលោកប្រើចំពោះតែនាមមធរប្រសហកតៈលោកកែថាម៉េចសំបាយុទ្ធមែនចាហើយសហកតៈនឹងសំបយុទ្ធនឹងប្រែថាប្រកបពាក្យថាប្រកបវាប្រកបដោយលក្ខណៈទាំង4កើតព្រមគ្នារលត់ព្រមគ្នាមានទីអាស័យជាមួយគ្នានិងមានអារម្មណ៍ជាមួយគ្នា4ប្រការនេះគេហៅថាសំបយុទ្ធហើយសហកតៈដែលយើងកំពុងនិយាយនេះគឺអីចាបិតិមែនចាបិតិនេះវាជាចេតសិកអត់អានេះចេតសិកហើយចេតសិកនេះត្រូវតែប្រកបឯណាប្រកបក្នុងចិត្តព្រោះអញ្ចឹងវាត្រូវតែមានលក្ខណៈទាំងម៉ែនេះ4កាយព្រមគ្នារលត់ព្រមគ្នាមានអារម្មណ៍ជាមួយគ្នាមានទីអាស័យជាមួយគ្នាសហកតៈកើតជាសំបយុទ្ធដើម្បីមិនឲ្យយើងវង្វេងចាបើអញ្ចឹងយើងអាចច្រឡំបានហើយបងក៏សួរមកចេះក៏សួរថាអញ្ចឹងសហកតៈនិងសហជាតៈនេះវាដូចគ្នាអត់សហកតៈនិងសហជាតៈសហជាតៈប្រែថាម៉េចកើតព្រម
គ្នាសហជាតិ7នាក់ណាដែលព្រះអង្គកែប្រមគ្នាសហកតានិងសហជាតិដល់ដូចគ្នាទេសហកតាកើតប្រមគ្នាសហជាតិកើតប្រមគ្នាតែសហកតាយកនាមធម៌ព្រោះលោកកែយកអធិប្បាយថាជាសម្បយុទ្ធមែនអត់តែបើសហជាតិមែនចាសហជាតិនេះវាមានទាំងនាមមានទាំងរូបតែបើសហកតាឬសម្បយុទ្ធនេះមាននាមនឹងនាមចាបានយ៉ានេះចូលប្រធានហើយចាយ៉ាងចេះនេះកំពុងនិយាយនេះកណាកំពុងនិយាយនេះចិត្តកើតអីចាយើងកំពុងរៀនចិត្តកើតអីនេះយើងកំពុងរៀននេះចិត្តកើតអីអឺកុំថាអកុសលណាមិនអកុសលរត់ចេញឡោះហើយយើងចិត្តកំពុងកើតកុសលមែនអត់កំពុងកើតកុសលហើយដៃយើងមានកំពុងសេះអត់នេះសេះនេះអានេះគេហៅអីវិញវិញយ៉ាត់មិនវិញយានវិញយ៉ាត់អែវិញយ៉ាត់មែនអត់នេះអាដៃសេះនេះចាត់កាត់ឡើងចិត្តនេះកើតជាកុសលហើយមានចេតសិកអត់មានมันមានมันបានទេអត់មានធម៌ណាមានតែមួយទេចាក្នុងលោកនេះធម៌មួយមួយអត់មានទេអត់មានតែហ្មងធម៌ត្រូវតែមានច្រើនបើថាមានមួយណាសែងថាវាកើតជាអត្តាវាអត់មានមួយទេដោយតែកណារៀនបងរៀនលោកអាចារ្យនេះបើមានតែលោកអាចារ្យសួរថារៀនបានអត់អត់ទេត្រូវមានកោអីមានភ្លើងមានគ្រូមែនអត់បច្ច័យច្រើនច្រើនបច្ច័យបើថាមានមួយវាកើតជាអត្តាតែធម៌ទាំងឡាយវាកើតជាអនត្តានេះអញ្ចឹងកុសលកើតឡើងអាយើងកំពុងទៅសេះឬកណាកំពុងដើរនេះគេហៅថាអីគេហៅថារូបមែនអត់អាចិត្តតច្ចរូបកើតឡើងអាចិត្តតច្ចចិត្តតាច់ជាអឺនឹងស្អីមិនទេចេះណាអាប៉ាណាប៉ណ្ណឹងទៅអូខេរ៉ូស៊ីបានអើមើលកុសលកើតឡើងព្រមដោយចេតសិកហើយកុសលនឹងចេតសិកនេះក៏ធ្វើរូបឲ្យកើតឡើងមែនអត់នេះគេហៅថាកើតឡើងព្រមគ្នាកើតឡើងព្រមគ្នាហៅថាម៉េចមែនសហជាតាមែនអត់នេះទៀងចាទៀងចេតសិកហើយចិត្តាច់ជារូបកើតឡើងព្រមគ្នាគេហៅថាសហជាតាចាំបានចាតែបើសហកតាប្រកបសំដៅយកតែនាមធម៌និងនាមធម៌គឺចិត្តនិងចេតាចេតសិកនេះគេហៅថាសហកតាឬសំបយុត្តតែបើសហជាតានេះចិត្តចេតសិកកើតឡើងធ្វើរូបឲ្យកើតឡើងផងគេហៅថាសហជាតតៈអញ្ចឹងសហកតៈនិងសហជាតៈដូចគ្នាអត់ខុសគ្នាសហជាតៈបានទាំងនាមទាំងរូបតែបើសហកតៈបានតែនាមនិងនាមមែនអត់ឬក្នុងនេះចានិយាយទៀតអីអស់ហ្មងណាចិត្តតែជារូបកើតឡើងនេះមានមហាភូតរូបអត់ចាមានអត់មានអត់មានរូបណាដែលมันមានមហាភូតរូបទេណាមហាភូតរូបជារូបជាប្រធានមានអត់មហាភូតរូបអោមហាភូតរូប4មហាភូតរូប4ជាបច្ច័យក្នុងរូបនេះដែលកាលក្នុងកលាបៈជាមួយគ្នានេះ
កើតឡើងព្រមគ្នាឈ្មោះថាសហជាតៈចាំបានចាចាណាបានហើយចឹងសហជាតៈបានទាំងនេះមិនរូកណារុហាបានតែនាមលោកបងកណាខំនិយាយលើ3ដងហើយច្រឡំអឺ ឃើញណា ណាបដាបដាទៅចាប់ប្រវាលំអិតម្ដងតិចម្ដងតិចណាយ៉ាងចាស់ថាថាហ្នឹងហីអាមុនដបងមិនសូវឲ្យថ្ងៃទី2ថ្ងៃទី3ចាប់ផ្ដើមជ្រៅម្ដងតិចម្ដងតិចគេបោកឲ្យយើងរៀនហ្នឹងណាមុនដបងគេថាស្រួលហ្នឹងណាហើយយូរទៅរៀនបាបម្ដងតិចអូចូលទាំងអស់ចាវិសុទ្ធិមេអភិធម្មទាំងអស់ចាអភិធម្មទាំងអស់អូចំណែងទៅខូចទៅមើលអូអូខេបានដឹងតបានហើយចឹងណាអើមើលអញ្ចឹងមើលណាមើលណាសមាធិបន្ទាត់ទី3ទំព័រទី10សមាធិឈ្មោះថាសហកតាដោយសពព្រោះអាថាដល់នៅភៀបកាត់ឡើងព្រមគ្នាជាមួយសុខជាដើមមានន័យថាជាសមាធិសម្បយុទ្ធឃើញអត់យ៉ាប្រើនេះក៏ប្រើសម្អីសម្បយុទ្ធសម្បយុទ្ធប្រែថាម៉េចប្រកបសម្បយុទ្ធតបច្ច័យគ្រប់ឬអត់សូមមហាប្រធានបានណាហេតុបច្ច័យសម្បយុទ្ធបច្ច័យវិបយុទ្ធបច្ច័យណាសិបយោគោមែនអត់ការឡើងព្រមគ្នាអញ្ចឹងសហកតានេះស្មើអត់មានអត់ស្មើនឹងសម្សម្បយុទ្ធ1សោកសំបីក្នុងសមាធិដែលសហកតាដោយឧបេខាក៏មានន័យយ៉ាងនេះអាក៏មានន័យយ៉ាងនេះណាអើមើលសួរសិនសមាធិដែលសហកតាដោយសោកណានោះឈៀនណាសមាធិដែលសហកតាដោយសោកណាប្រកបដោយសោកមានប៉ុន្មានណៃណានៅកន្លែងណាបឋមឈៀនមានអត់ណាអត់អត់មានទេណាមានអត់មានទុតិយឈៀនតតិយឈៀនចតុថាឈៀនវិតកាវិចារៈពេតិសោកមែនអត់បើចឹងនេះសមាធិដែលមានដែលប្រកបដោយសោកក៏គឺដល់ចតុថាឈានសមាធិដែលมันមានដែលมันប្រកបដោយសោកគឺបញ្ចមាឈានមែនអត់អាណាហាបីទេមាន3បើសោក14កណាកណាកំចង់អធិប្បាយអត់ដល់វាមានហេតុផលគេជុកជិះក្នុងនេះចាតើមុខទៀតមែនអត់ប្រយើងស្ដាប់ទៅនេះសិនចាស់កណាចង់អធិប្បាយចាស់កាប៉ុតណាកណាអត់ចង់លាកទេអាវិជានេះនោះកណាចង់ឲ្យតែវាតើអត់ការទេចាស់ប៉ុកណាត្រួតមើលកណាស្អីប្រមាលមើលអ៊ីនត្រីលោកម្ចាស់ហើយមិនទាន់ចាស់ខ្លាទេចាស់អញ្ចឹងมันអាចទទួលរងប្រធរជ្រៅជ្រៅបានអញ្ចឹងណាខ្ចីហ្នឹងណាអឺតារុណាណោះខ្ចីហ្នឹងណាអញ្ចឹងកណាมันអាចនិយាយបាននិយាយបានចាស់ហ៊ុយដេឡោហើយហ៊ុយសាំងឡោហើយចាស់កណាសើដេកតោះនិយាយអីនិយាយតោះសំខាន់អញបានដេកអត់កង្វល់អញ្ចឹងណាអាក៏ប៉ិតចង់និយាយចាប្រហែលជាយើងនឹងជួបទៅខាងមុខទៀតច្រើនណាឲ្យតរៀនកុំតរួតចាថាត់មិនចាថាត់ឲ្យរៀនចាថាត់ក៏រៀនយល់បានកណាចង់ឲ្យរៀនហើយចាំភាសានេះនិយាយទៅនិយាយមួយម្ចាស់ស៊ីដាមបើឲ្យទៅតទៀត
ំព័រទី10ក្នុងបទថាឧបេខានេះអាមើលណាឧបេខាក៏នឹងអធិប្បាយឧបេខាទៀតដែរប្រឧបេខាក៏និយាយត្រឹមតែឧបេខាអត់បានអធិប្បាយក្នុងបទថាឧបេខានេះបំណងយកអធុគមសុខវេទនីមានន័យថាម៉េចចាមិនក៏មកប្រើពាក្យអញ្ចឹងទៀតណាក្នុងបទថាឧបេខានេះបំណងយកអធុគមសុខវេទនីការប៉ັດអ្នកណាក៏យល់ដែរចាថាឧបេខាគឺគឺឧបេខាវេទនីមែនអត់ហេតុអីបានលោកប្រាប់ថាបំណងយកកណាស្រឡាញ់ស្រឡាញ់ដីកាណាចាស្រឡាញ់ពួកអត្តកថាដីកាលោកខ្លះយើងវេញគាត់ថាមិនចេះតែនិយាយទេណាបំណងចាការប៉ັດយើងអាចយល់បានអត់ចាយល់បានហើយទេហេតុអីបានលោកថាអធុគមឧបេខាក្នុងទីនេះសំដៅយកបំណងយកអធុគមសុខវេទនីមែនអត់ចាអឺអានត្រូវគិតណាអានគាត់គិតណាអានយ៉ាងតិចក៏10ដងនេះកណាមុនមកបងរៀនត្រូវគិតចាហេតុអីបាននិយាយចឹងកុំអានរយរយធម៌ព្រះអង្គគិតអត់ចេញនឹងឯងអូបេខាវាមាន10ចាអើមានច្រឡំគុបេខាមែនអត់ប្រិសុទ្ធិបេខាជាដើមគាត់ខ្លាចយើងវិញបើចឹងឧបេខាកន្លែងនេះសំដៅយកអធុគមាសោកគឺឧបេខាវេទនីតនៅនេះហើយបានគាត់ប្រថាបំណងយកអធុគមាសុខវេទនីឃើញណាអាមកពាក្យអំពាករបស់លោកហើយយើងបានជួបចាអាឧបេខាស្អីឧបេខានេះយើងនឹងឃើញតតោនដល់ចតុតឈានឬតតិយឈានយើងនឹងឃើញឧបេខានេះសំខាន់តទៀតពិតណាស់អធុគមសុខវេទនានេះរមែងប្រអីប្រងើយកន្តើយនិងភាប្រព្រឹត្តទៅដោយអាការៈដែលជាសោកនិងទុក្ខព្រោះតាំងមួមនៅដោយអាការៈដែលជាកណ្ដាលព្រោះដូច្នោះវេទនានេះទើបមានឈ្មោះថាឧបេខាអាឧបេខាក៏ឧបេខាเนี่ยប្រកបច្បាស់អត់ចាឧបេខាប្រកបច្បាស់អត់បណ្ដាវេទនា3ណាសោកទុក្ខនិងឧបេខាវេទនាណាដែលមិនប្រកបច្បាស់អាហ្នឹងហើយអូយអ្នកនេះឧបេខាហ្នឹងការពិតមែនអីទេគ្នាអត់ចេះអីណាចេះតែឧបេខាទៅកណាឧបេខាមើលមិនចេញហើយអានចាក់អានចិត្តរបស់បុគ្គលនេះมันបានទេព្រោះវាជាឧបេខាមិនដឹងថាបុគ្គលនេះគិតម៉េចតែបើថាអាមនុស្សសោកនឹងទុកមើលងាយអត់មើលគេសាច់ស្ញេះមកនឹងសោកហើយអូអានេះសោកនឹងសោមនុស្សហ្នឹងមែនអត់បើទុកគឺអីគេយំយេហេរហាមទៅណាមែនអត់មើលងាយតែឧបេខាមើលងាយអត់អត់ទេអញ្ចឹងបានលោកប្រាប់ថាបើมันបាននេះដូចជាដុំថ្មនេះដូចជាសោកអានេះដូចជាតុកសោកក៏មើលឃើញតុកក៏មើលឃើញដូចជាដីខ្សាច់នេះដីខ្សាច់ខាងនេះក៏ដីខ្សាច់ពេលសត្វវាឡើងទៅនេះសួរថាមានស្នាមជើងអត់ចាប់ពីមុំនឹងឡើងថ្មនេះមានពេលវាឡើងទៅលើថ្មមានស្នាមអត់អត់មានតែពេលវាចុះមានស្នាមជើងអត់មាននេះអបតថាគេនិយាយចេះ
នេះអត្តកថានិយាយថាហេតុអីបាននិយាយអញ្ចឹងសោកនេះវាឃើញស្នាមទុកក៏ឃើញស្នាមតែពេលស្នាមជើងមកលើដុំថ្មមានស្នាមអត់អត់មានព្រោះអញ្ចឹងកាលណាសភាពចិត្តរបស់យើងនេះມັນធ្លាក់ចុះនៅក្នុងសោកມັນធ្លាក់ចុះនៅក្នុងទុកឲ្យសង្កល់ថានោះឯងជាបេខាវាមិនចេះតែមើលឃើញងាយៗទេចា៎ដូចជាស្នាមជើងរបស់សត្វពេលស្អីអ្នកបាញ់សាច់គេហៅព្រៀនមែនព្រៀនព្រៀនមែនព្រៀនរឹកព្រៀនរឹកអានេះតាមបាញ់សត្វទៅដល់កន្លែងនេះឃើញស្នាមជើងតែពេលឡើងថ្មអត់ឃើញតែតាមមកទៀតឃើញស្នាមជើងអញ្ចឹងគេក៏ដឹងប្រមាណបានថាអូស្ដែងថាវាឆ្លងពីនេះឯងមែនអត់កណាឲ្យយល់អញ្ចឹងណាអត្តកថាឧបមាអញ្ចឹងកណាគេយ៉ាអូខេអាតតីយត់ហ៎ថាម៉េចអូនេះព្រោះនេះចេញប្រលមមកមុននឹងស្នេះស្នេះទេណាស្នាមចង់និយាយទេអាយ៉ាមានអីអត់កន្លែងនេះមានអត់លោកគ្រូរ៉ាត់អត់មានទេណាយ៉ាអាតតទៀតក្នុងទីនេះឃើញណោះម្យ៉ាងទៀតក្នុងទីនេះសង្គ្រោះយកសមាធិដែលមានបៃតិឈៀន3ខាងដើមអាឈៀន3ខាងដើមមាន2តិក៏នេះបឋមឈៀនទុតិយឈៀននឹងតតិយឈៀនមែនណាចាស់នុតដឹងបាយណាតិចណាទេនិយាយដឹងឯណាទេអាមកឈៀនមកឈើនអីទេបានណាអាបើនិយាយចេះបាក់ស្ដាប់បានចាស់តែព្រោះអានេះប្រហែលវិញតិចហើយព្រោះយើងអត់ដែលរៀនមកអត់អីចេះស្ដាប់សិនចាស់រោគម៉ោងរៀនណាទៅពេលវេលារៀនចាស់តទៀតមាន3ណានឹងចំចេះនឹងអីនឹងចំណែក1នៃសមាធិដែលมันមានបៃតិឈានទី4ត្រូវអត់ចាចតុតិឈានមានតែសោកអត់មានបៃតិតែបឋមឈានទុតិយឈានតតិយឈានចតុតិឈានមានសោកមែនអត់តែបឋមឈានទុតិយឈានតតិយឈានមានត្រឹមតែបៃតិចតុតិឈានមានសោកមែនអត់តែប៉ណ្ណេះសិនណាកុំឲ្យច្រើនជាងហ្នឹងបានណាហើយគេថាម៉េចអត់ទេចានេះចំណែកមួយនៃសមាធិដែលมันមានបៃតិឈានទី4អត់ទេចាការប៉ັດក្នុងសភៅអត់អត់ទាន់ត្រូវគឺចេះចតុតិឈានអាវងកញ្ចក់នេះដូចជាអត់ត្រូវចតុតិឈាននឹងបញ្ចមឈាននេះអស់ត្រូវហ៎ត្រូវមិនគេហ៎ត្រូវមិនគេហ៎កណាគិតឆ្ងាយពេកគិតគេហៅថាខុសផ្លូវហ៎គិតជ្រៅពេកយ៉ាងកណាគិតបឋមឈានទុតិឈានតឈានមានបីទេយ៉ាចតុតិឈានមានសោកកណាអាមើលណាចូលនឹងដោយបទថាសហកតៈដោយសោកអានេះត្រូវយ៉ាត្រូវណាគឺចូលទៅក្នុងនេះ
ដោយបថាសហកតាដោយសោកក៏គឺបឋមឈានទុតិយឈានតតិយឈានចតុតិឈាននេះសហកតាដោយសោកមែនអត់អាគាត់និយាយចឹងណារួមរួមទាំងអស់សិនតាមហ្នឹងហើយត្រូវហើយឬថាសង្គ្រោះយកចំណែកមួយនៃសមាធិដែលមិនមានបិតិគឺអ្នកណាចាត្រូវអត់ដែរឈានទី5នេះមើលណាកណ្ដាលឲ្យស្ដាប់ម្ដងទៀតកថាចេះណាចុះមើលកណ្ដាលភ្នែកចេះកថាចេះនឹងចំណែកមួយនៃសមាធិដែលมันមានបិតិហើយកថាឈានទី4ចូលដោយណាចូលដោយបទថាសហចូលដោយបទថាសហកតាដោយសោកអានេះក៏គឺបឋមឈានទុតិយឈានតតិយឈានដល់ចតុថៃឈានចាវាមិនមែនឈានទី4តែមួយមុខទេណាអាឈាន4ចាគឺបឋមឈានរហូតដល់ចតុថៃឈានឬក៏ថាសង្គ្រោះយកចំណែកមួយនៃសមាធិដែលมันមានបិតិនេះมันមានបិតិគឺឈានទីមានអាហើយគាត់ថាមិនចូលដោយបទថាសហកតាដោយឧបេក្ខាមែនទេអានេះថាម៉េចនេះឬក៏ថាសង្គ្រោះយកចំណែកមួយនៃសមាធិដែលมันមានបិតិដែលมันមានបិតិគឺឈានទីមានឈានទី4ទី5មែនអត់ហើយចូលដោយបទថាសហកតាដោយឧបេក្ខាត្រូវអត់ចាត្រូវណាណែចាបើអានពិបាកណាស់បើអាននេះមិននេះមើលបែបយើងបាក់ស្រួលជាងបឋមឈានទុតិយឈានតតិយឈានចិត្តជាឈានប្រកបដោយអីចាបិតិមែនអត់អាបឋមឈានទុតិយឈានតតិយឈានចតុតិយឈានជាឈានប្រកបដោយអីដោយសោកមែនអត់ដោយសោកបញ្ចមឈានប្រកបដោយអីឧបេក្ខាមែនអត់អឺចតុតឈានចតុតឈានប្រកបដោយអីប្រកបដោយសោកមែនអត់ជាចំណែកមួយនៃជាចំណែកមួយនៃនេះក៏សោកមែនអត់វាចតុថៃតឈានមែនអត់អាយើងយកតាមនេះចាំបាក់ទៅអានទេអានទៅវែងដែរគណៈក៏វែងដែរហ្នឹងអញ្ចឹងយកតាមយើងនេះហើយគឺបឋមឈានទុតិយឈានតតិយឈានមានទាំងសោកក៏បានមានទាំងពេទេក៏បានមែនអត់អាឬចតុតឈានមានតែសោកតែម្យ៉ាងបើបញ្ចមឈានមានតែឧបេក្ខាមែនអត់យកចេះវិញចាអានតាមឌីកាពេលខ្លះក៏វិញដែរហ្នឹងអាយកតាមនេះណាអាតទៀតចុះបន្ទាត់ចុងក្រោយចាសមាធិឈ្មោះថាអីគ្រួតគ្រួតក្រៀតព្រោះអាថាអនជាងសមាធិជាកណ្ដាលនឹងជាប្រណិតដោយសភាវៈដោយបច្ច័យនិងដោយផលអានេះក៏ថាអញ្ចឹងណាកណាពួកទី3ចាទី2នេះចាមើលអានទៅជប់ចាបើកទំព័រទី4ទំព័រទី4ហើយចុះបន្ទាត់មកចុះបន្ទាត់ហើយរាប់ចុះបន្ទាត់មក2 4
6 7ចាំបន្ទាប់ទី7ចែកជា3ដោយចាត់ជាគ្រូតគ្រាកណ្ដាលក្រប្រណិតឃើញអត់អានេះហើយចានេះកណ្ដាលអធិប្បាយកន្លែងនេះអឺឡើងថ្ងៃបាត់ទៅសេះទេយូរមានក្នុងសភៅមានណានេះគាត់និយាយកន្លែងនេះចាអញ្ចឹងទី2គាត់យកឯណោមែនទី2ក៏មានណាតទៅទីទី3ចាគាត់និយាយទី3សមាធិទី3អើវិលទៅវិញទៅមើលសមាធិយើងទំព័រទី10អើមើលណាគាត់ថាជាសមាធិឈ្មោះថាគ្រូតគ្រាតព្រោះអាចថាអនជាងសមាធិជាកណ្ដាលនឹងប្រណិតដោយសភាវៈដោយបច្ច័យនឹងដោយផលមែនអត់គ្រូតគ្រាតចាវាគ្រូតគ្រាតមិនដែរគ្រូតគ្រាតរបស់គេដែរគេនិយាយនេះវាអន់ជាងសមាធិកណ្ដាលវាទៅប្រៀបធៀបនឹងអាប្រៀបធៀបនឹងកណ្ដាលចាប្រៀបធៀបនឹងកណ្ដាលដោយសភាវៈនេះតែកណ្ដាលនិយាយព្រឹកមិននឹងឯងសំបីសមាធិចាំមើលនេះសមាធិនេះដូចគ្នាឃើញអត់ចាសមាធិបឋមឈាននាំទៅកាន់នៅក្នុងបឋមទៅកាន់នៅក្នុងអាបុគ្គលដែលបានអាបឋមឈានកុសលវិបាកទៅកាន់នៅក្នុងនេះបឋមឈានតែបឋមឈានវាចែកជាប៉ុន្មាន3បើគ្រោតគ្រាទៅកាន់នឹងបរិស័យជាក៏គឺនៅក្នុងបឋមឈានដូចគ្នាគ្រាតនេះគឺយ៉ាងចេះចាតែខ្ញុំក៏នឹងអធិប្បាយពេលខ្លះនេះទៅតែបានតែបានឈានតែខ្លួនឯងមិនទាន់ស្ទាត់ចំចំនេះវិញអត់ទាន់អត់ទាន់ស្ទាត់ចំនេះគឺអត់ទាន់បានចូលឈានកាត់ជាវៈវៈស័យអញ្ចឹងវាគ្រូតគ្រាតគឺដោយបច្ច័យថាដោយសភាវៈមែនអត់ក្នុងសភាវៈមែនអត់ជាវៈរបស់ខ្លួនព្រោះខ្លួនមិនទាន់ស្ទាត់ចំចំនេះវិញបានហើយស្លាប់ទៅអញ្ចឹងឈានមិនទាន់វិញអញ្ចឹងតកើនៅក្នុងបរិស័យជានេះបើស្ទាត់ជំនាញតែមិនទាន់ស្ទាត់ជំនាញខ្លាំងទេវាអាចទៅកាន់នៅក្នុងប្រហិតទៅនេះអញ្ចឹងបើលោកប្រាប់ថាចែកជា3បើស្ទាត់ស្ទាត់មហាព្រំនេះមហាព្រំអានេះក៏មហាព្រំតែថាមហាព្រំមានតែនៅក្នុងបឋមជាតិអានេះក៏មហាព្រំអានេះក៏មហាព្រំណាអាផឹកស្រានេះផាត់ស្រាមានអផឹកស្រាទេមហាព្រំទាំងអស់ហ្នឹងណាតែដោយវាផ្សេងគ្នាព្រោះថាវាផ្សេងគ្នាដោយរះសម័យបានលោកក៏ដាក់ឈ្មោះថាអផាតស្រាឬហាតោតែតាមការពិតក៏ជាមហាព្រំទេហ៎ពីណាជាមហាព្រំអាមើលចាអញ្ចឹងពាក្យថាអន់កន្លែងនេះមានន័យថាអធិបតីនេះខ្សោយចាបានហើយអឺមិនទាន់ស្ទាត់ចំណីអញ្ចឹងវាជាហេតុឲ្យទៅកើតនៅក្នុងបរិសច្ចាអញ្ចឹងតើបានលោកប្រាប់ថាដោយសភាវៈនិងដោយសភាវៈរបស់ខ្លួនវាខ្សោយនេះជុំវិញគ្រូតគ្រាតទៅប្រៀបធៀបនឹងកណ្ដាលកណ្ដាលគេបានចូលឈៀនស្ទាត់ចំចំណីវិញអាតែវាមិនទាន់ស្ទាត់ចំណីខ្លាំងហើយដោយបច្ច័យនេះបច្ច័យគឺអធិបតីចាឈៀនត្រូវតែកើតជាអធិបតីណាឈៀនអធិបតីនេះมันមានថាបានឈានហើយมันមានអធិបតីមែនទេណាឈានត្រូវតែចូលដល់អធិបតីទាំងអស់លោកុត្រៈក៏ដូចគ្នាដែរតែពួកយើងបានទេណាយ៉ាងមហាកុសលនេះมันចាំបាច់ហើយដោយផលគឺអី
វិបាកដែលនឹងទៅកើតមែនអត់នេះបានបឋមឈានសល់ទៅកើតនៅក្នុងបឋមឈានភូមិ3ផលក៏ខុសគ្នាព្រះសច្ចាប្រហិតនឹងមហាព្រហ្មអាយុក៏ខុសគ្នាឃើញអត់នេះចាបើមហាព្រហ្មនេះមួយមហាកាប់ឃើញអត់នេះផលដែលវានឹងកើតឡើងគឺអាយុវាខុសគ្នាបើលោកហៅថាដោយសភាវាដោយបច្ច័យនឹងដោយស្អីមិញដោយផលកណានេះបច្ច័យគឺអធិបតីចាដោយផលគឺវិបាកដែលក៏បីទទួលសេទុកខ្លួនឯងទៅងិចគឺវាមិនទៅស្ទាត់ចំណាញចាត្រឹមតែបានមូនដំ4ដំបងផលគឺវិបាកដែលក៏បីបាក់ដែលក៏បីទទួលចាគឺផលដែលទៅកើតនឹងឯងបច្ច័យគឺអធិបតីទាំង4វាទួនខ្សោយមានន័យថាវាមានអធិបតីមែនតែអធិបតីបើប្រៀបធៀបនឹងកណ្ដាលវាតិចជាងមែនអត់កណ្ណាក៏ដោយសភាវៈគឺមិនណាមិនទាន់ស្ទាត់ចំចំណីទៅតែបានមុនដំបូងបែបនេះគេហៅថាគ្រូតគ្រៀតប៉ុណ្ណេះណាឬថាប្រាសាចាគុណទាំងឡាយរបស់សមាធិថ្នាក់កណ្ដាលនេះប្រាសាចាចាកណ្ដាលគេស្ទាត់ជំនាញគួរសមនេះនឹងថ្នាក់ប្រនិតនោះសមាធិដែលបច្ច័យទាំងឡាយរបស់ខ្លួននាំចូលទៅកាន់ភាពជាប្រធានឈ្មោះថាយ៉ាងប្រប្រណិតអូនេះស្ទាត់ជំនាញខ្លាំងយ៉ាហើយជាបច្ច័យនេះដល់ឈានជន់ពោះពោះបែបនេះឬដោយបច្ច័យអធិបតីនេះយ៉ាងប្រណិតគឺអញ្ចឹងចាអធិបតីយ៉ាងប្រណិតចេះចាស់ធ្លាប់ឮអត់សាច់ដែលព្រះអង្គថាម៉េចមុននឹងត្រាស់ដឹងសាច់ស្បាយរបស់អាត្មាអញស្អីស្ងួតចុះមែនអត់ចាសុបីនៅតែឆ្អឹងមែនអត់ត្រូវណាបើអាត្មាអញមិនបានត្រាស់ដឹងអាត្មាអញនឹងមិនក្រោកពីបាលាំងនេះគេហៅថាអធិបបតីនេះគេហៅថាប្រណិតចាបើថាម៉េចបើថាមិនប្រណិតម៉េចអង្គុយកន្លះម៉ោងទៅដេក5ម៉ោងអង្គុយសមាធិកន្លះម៉ោងដេក10ម៉ោងអានេះគ្រោតគ្រាដែរអាចេះនោះនេះអញ្ចឹងអធិបតីវាខុសគ្នាយ៉ាសុបសាយស្បែកស្រីសាច់ស្ងួតអស់ក៏ដោយបាទអាត្មាអញមិនទាន់បានត្រាស់ដឹងអាត្មាអញនឹងមិនក្រោកពីបាលាំងនេះក៏ហៅថាអធិបតីយ៉ាងប្រណិតចាពេលផលឲ្យកើតឡើងក៏ប្រណិតដែរហើយមែនទេចាបើយើងអានមើលណាមែនណាតើតើនឹងសាសនានេះទោះបីលោកមិនចាំមិនទាន់ត្រាស់ដឹងជាតិនេះក៏ដោយសម័យព្រះមហាកស្សបៈអបព្រះសម្មាសម្ពុទ្ធព្រះនាមថាកស្សបៈមែនអត់ដែលប្រសង7អង្គចាឡើងលើភ្នំមកកាត់ចេញមែនអត់កាត់ចរាចេញមែនណាកាត់ចរាចេញហើយនៅក្នុងចំណោមនោះមានតាណាគេមានអង្គមែនអត់មែនទេបើគ្នាចាំមិនបានណាដល់សេះអត់មានអីទេតែទាំងអស់ហ្នឹងលោកប្រាប់ថាដែលគាត់ឧទ្ទិសចំពោះព្រះសាសនានេះសំបីមិនមានគុណធម៌បុកប្រសង ភិក្ខុទាំងអស់ហ្នឹងក៏មិនធ្លាក់ទៅក្រទីទីក្រោមដែរព្រោះថាខ្លួនបប្រតិបត្តិដើម្បីរួចផុតចាតុកឃើញអត់អញ្ចឹងគុណក្នុងព្រះសាសនានេះចាស់ច្រើនសំបីលោកមិនចាំមិនទាន់ត្រាស់ដឹងតែយើងបប្រតិបត្តិដើម្បីឲ្យរួចផុតចាតុកមិនទាន់ចាក់ផុតចាតុកខតិរបស់យើងក៏មិនតអបាយមិនទៀបគឺខ្ពស់តែម្យ៉ាងចា
អាតទៅទៀតណាសមាធិដែលមានក្នុងរវាងនៃសមាធិទាំងពីរឈ្មោះថាកណ្ដាលក៏គឺមជ្ឈិមៈណាណាក៏គឺមជ្ឈិមៈសមាធិដែលកើតជាកណ្ដាលកណ្ដាលមជ្ឈិមៈសមាធិដែលប្រព្រឹត្តទៅជាមួយវិតកៈដែលប្រព្រឹត្តទៅដោយការប្រកបរួមគ្នាប្រកបរួមគ្នាប្រកបគឺអីសំសំប្រយោជន៍ឈ្មោះថាមានវិតកៈដែលប្រព្រឹត្តទៅជាមួយវិចារៈឈ្មោះថាមានវិចារៈសមាធិមានវិតកៈផងមានវិចារៈផងព្រោះហេតុនោះទើបឈ្មោះថាមានវិតកៈមានវិចារៈចាស់ធ្លាប់ឮអត់ចាស់សួរចេះកណាស្ដាប់តិចមើលសវិតកៈសវិចារៈធម្មាអវិតកៈវិចារមត្តាធម្មាសួរបានអត់អវិតកៈវិចារៈធម្មាងាណងក្នុងតិកៈមេតិកាមានណាធោសវិតកៈសវិចារៈធម្មាធោដែលមានទាំងវិតកៈមានទាំងវិចារៈនេះហើយក៏គឺសមាធិដែលមានទាំងវិតកៈមានទាំងវិចារៈនេះតើបឈ្មោះថាមានវិតកៈផងមានវិចារៈផងសមាធិដែលមានទាំងវិតកៈមានទាំងវិចារៈមានមែនហេសមាធិដែលមានទាំងវិតកៈមានទាំងវិចារៈមានបានដួងមើលមើលមានទាំងពីរសមាធិចតីកំសាយគេពួកកមោបេខាពេងណាសមាធិមានទាំងវិតកៈមានទាំងវិចារៈពីរសមាធិមានទាំងវិតកៈផងមានវិចារៈផងមានមិនដួងចុះមកឆ្លាយអញ្ចឹងឲ្យកណារើសយកកណៃមែនសមាធិដែលមានទាំងវិតកៈមានទាំងវិចារៈមានទាំងពីរមានបានដួងចុះចុះអូចាលោកអញ្ចឹងមិននិយាយអញ្ចឹងនេះហេអាបឋមវិជ្ជាហ្មងពីរដួងគឺនេះកណាប្រាប់ក្នុងគេថាម៉េចមានទាំងវិតកៈមានទាំងវិចារៈវាមានទាំងពីរមិនអត់បើទុតិយឈានវាមានតែវិចារៈអត់មានវិតកៈហើយកណាសួរថាមានទាំងពីរមានបានដួងមាន11ដួងអូយបងសតិសង្វរនេះ11ដួងអេនេះតុងប៉ាកាហ្វេឆ្លាយទេមានបានដួងខ្ញុំធីតាហីអត់ចង់បានទេស្រ័យនោះនោះមានបានដួងមានពីរដួងពីរដួងគឺមួយណាមានសមាធិដែលមានទាំងវិតកៈមានវិចារៈអានេះសមាធិអត់នេះសមាធិគឺអីគឺភាវៈនៃចិត្តដែលតាំងមុននៅក្នុងអារម្មណ៍ដែលជាកុសលអានេះជាឧបចារៈសមាធិអត់អ่าហើយជាសមាធិអត់នេះហើយមានទាំងវិតកៈមានទាំងវិចារៈអត់មានម៉ានហើយនេះ8សាច8បឋមឈានកុសលមានទាំងវិតកៈវិចារៈអត់មានបានម៉ានហើយ9
ហើយមាក់4ទៀតនោះបាន13 11មែនអត់មកចឹងសមាធិដែលមានទាំងវិតកៈមានទាំងវិចារៈមានម៉ា13អូយស៊ីអស់លីងងាប់13ដួងគឺមហាកុសល8រូបាវចរៈកុសលបឋមឈានរូបាវចរៈកុសល1ហើយនឹងមគ្គ4ហបៃស៊ីអលីងអរៀនឆ្លើយមែអរៀនឆ្លើយអូអរេអរេក៏យើងប្រាប់ថាសមាធិដែលជាគូគូសាលចាអើចាបើឆ្លើយឈានយកបានប៉ុន្មានបានតែ1មែនអត់9អូបើឈានបានតែ1ទេបានតែ1ទេគឺនេះចាតែអត់មែនទេចានេះក៏ឈានដែរនេះអានេះក៏ឈានដែរមានទាំងតកមានទាំងវិចារៈមាន13ដួងគឺមហាកុសល8បឋមឈានរូបាវចរៈកុសល1បឋមឈានហើយលោកុត្រៈ4បឋមឈានលោកុត្រៈប្រាប់ថាបឋមឈានបឋមឈានមគ្គចិត្ត4ចេះមិនមានលោកុត្រៈបឋមឈានមគ្គចិត្ត4ព្រោះវាកើតជាមគ្គចិត្តចាហើយវាកើតជាបឋមមកឈានអនុមលេងតិចបឋមឈានមគ្គចិត្ត4កណាអាសេតុសិនតងឲ្យក្រោយយល់ឡើយចាឥឡូវនេះបាក់យល់ឲ្យច្រើននេះប៉ុណ្ណឹងបានណាកណារូបាវចរៈកុសលចាបឋមឈានរូបាវចរៈកុសល1ពួកកណាំទៅបានសួរផងចាការពិតចង់សួរច្រើនណាតែបដាបដាសិនទៅហ៎ស៊ីអបដាកណានេះបឋមឈានមគ្គចិត្ត4កើតជាកុសលមគ្គកើតជាកុសលផលជាវិបាកយ៉ាអាយយល់មគ្គជាកុសលមិនមែនមគ្គជាផលផលជាវិបាកអមែនទេណាអាណាមគ្គជាកុសលទៅណាអ្នកជាអកុសលលេងឆ្លើយមិនឥឡូវនេះអាតទៀតតទៀតមកបានណាតំពួរទី11បើកតំពួរទី11ដដែលបន្ទាត់ទី2ដោយអាទិសាបឯណាចាឃើញអត់ឃើញបើកតើចាស់ដែលគណៈឲ្យគូសព្រឹកមិញចាចាឋានតំពួរទី4ចារួបឡើងតើបន្ទាត់ទី2 4 6 2 4 6 7ចាបន្ទាត់ទី7បន្ទាត់ទី7គណៈតំពัวទី4រួបឡើងតើបន្ទាត់ទី7ជាដើមឃើញអត់ចាណាដែលគណៈឲ្យគូសព្រឹកមិញនេះប្រោះវានឹងអធិប្បាយមានការអធិប្បាយគណៈបានឲ្យគូសនឹងណាបើយើងមិនដឹងថាអាជាដើមនឹងមកពីណាយើងអត់ដឹងផងហ្នឹងអញ្ចឹងជាដើមនៅកន្លែងនេះចាអតិស័ព្ទឃើញចាធី
អង្គពងសេជាដើមរួបឡើងទៅកណាដោយចាត់តាមអង្គគឺវិតកវិចារៈមានសវិតកសវិចារៈសមាធិមែនអត់ជាដើមហ្នឹងណាកណានេះជាដើមនេះអើមកត្រឡប់ទៅវិញមើលទៀតអោដាក់ឲ្យណានៃមកដោយអតិស័ព្ទប្រែថាជាដើមកាន់យកសមាធិដែលมันមានវិតកមានត្រឹមតែវិចារៈអើមិញមានទាំងវិតកមានទាំងវិចារៈឥឡូវនេះសមាធិនេះมันមានវិតកមានតែវិចារៈអើមានបានដួងមានបានដួងដោយតាមមិញណាដោយតាមមិញគឺមហាកុសល3មែនទេយកអត់នេះអត់បើយកសេចក្ដីថាវាមានទាំងវិតកមានទាំងវិចារៈចាប់ថាប់រៀនទេបើយកសេចក្ដីថាម៉េចមហាកុសលមានទាំងវិតកមានទាំងវិចារៈមែនអត់តែនេះគេថាម៉េចมันមានវិតកមានត្រឹមតែវិចារៈអមានកន្តិវិមានទាំងពីរនោះតែនេះគេចង់បានតែមួយមានតែវិចារៈអត់មានវិតកាចារៈធ្វើសីចារៈមួយសិនអមានបានដួងគិតមកប្រាប់ឲ្យហើយហ្នឹងអានេះបានអត់នេះបានហើយមួយមួយហ្នឹងទៀត4ហ្មង5អានេះ5ដួងកណាអត់ចាស់ទៅយកច្រើនយើងមិនតែថាទៅយកមហាកុសលហើយបើយកមហាកុសលនេះវានឹងកើតចេះមហាកុសលមានទាំងវិមានអត់ចាវិតាកាឲ្យមានវិវិចារៈមានទាំងពីរមែនអត់បើចឹងយើងអត់ត្រូវការទេបើមានទាំងពីរវានៅក្នុងសមាធិណាសវិតកៈសវិចារៈសមាធិមែនអត់ណាបើចឹងយកមិនបានតែសមាធិទី2យើងចង់បានអីចង់បានតែមានត្រឹមតែវិចានមែនអត់អត់មានវិតកៈព្រោះអញ្ចឹងទៅយកអកុសលមិនបានទេអូខេ Yes ប្រាំមិនឲ្យភ្លេចបាត់ហើយណាមានទុតិយៈឈានកុសល1ហើយនឹងទុតិយៈឈានអាទុតិយៈឈានកចាត់4ទុតិយៈឈានកុសល1នឹងទុតិយៈឈានមិគចាត់4ចារតអឺក្នុងសភាគេមិនមានទេចាតែយើងត្រូវតែយល់អាបើយើងធ្លាប់រៀនធ្លាប់សិក្សាអីមកសំបីគេមិនមានយើងអានទៅយើងក៏យល់បានថាអូវានៅកន្លែងណាបាក់ទៅគេប្រាប់ថាអង្គធัวហើយបាក់ទៅរៀនរើសអង្គធัวស្អីបណាទេឲ្យទៅយល់រើសអាទាំងអស់ហ្នឹងអាគេមិនរើសឲ្យក៏រើសមិនបានវាមិនមែនណាវាយឡហើយនៅចិត្តពាត់ណែនេះទុតិយឈានមាកចិត្ត4កណាចរ៉ាត់
អាតតាទេសាមើអានិសាអាជួនចិត្តយើងលឿនអត់អាតតាទេណាមិនអីទេចា៎នឹងសមាធិដែលมันមានវិតកៈมันមានវិចារៈអាมันមានទាំងពីរយេសបើខ្លាំងម៉េចនៅអង្គុយជិតគ្នាសោះអាសមាធិសមាធិដែលมันមានទាំងពីរមានបានដួងมันមានទាំងពីរអូក៏ក្រៅពីនឹងឯងតតិយៈឈានចតុតិយៈឈាននិងបញ្ចមាឈានបានហើយនេះ3តតិយៈឈានកុសលចតុតិយៈឈានកុសលហើយនិងបញ្ចមាឈានកុសលមែនអត់3ឯណាអរូបានេះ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 4នេះនេះនេះបឋមអរូបវជ្រៈកុសលចិត្តហ្មង4 4និង3ហ្មង7 7និងតតិយៈតតិយៈឈានមគ្គចាតហ្មង3អ4នេះ3មិននេះឯងមើល3នេះនេះហ្មងនេះហ្មងនេះ12នេះ12មែនអត់12 12នឹងហ្មងមែនហ្មងអា19សមាធិដែលมันមានទាំងវិតកៈมันមានទាំងវិចារៈមាន19ហ៎អាមិនគេនិយាយចឹងអាក្រមទៀត12នេះម៉ាននេះអានេះมันមានទាំងវិតកៈมันមានទាំងវិចារៈនេះមែនអត់ម៉ាននេះ12 12នឹង7ម៉ាន12នឹង7 19ត្រូវហើយអីអីមកអូច្រឡំមកទាំងអស់ហ្នឹងច្រឡំច្រឡំសេខ្លួនឯងបានអត់ហៅថាម៉េចអាហៅឲ្យស្ដាប់ចំណុចទី3លោកប្រាប់ថាម៉េចសមាធិដែលมันមានទាំងវិតកៈมันមានទាំងវិចារៈនិយាយឲ្យភាសាខ្មែរឲ្យស្រួលស្ដាប់มันមានទាំងពីរมันមានទាំងពីរគឺអីมันមានទាំងវិតកៈផងมันមានទាំងវិចារៈផងបានដល់អីបានដល់តតិយៈឈានកុសល1ចតុតិយៈឈានកុសល1បញ្ចមឈានកុសល1នេះ3មែនអត់3តតោអរូបាវជ្រៈកុសលចិនហ្មង4មែនណាអាហើយសេបានណាហើយនឹងលោកុត្តរៈកុសលនេះនេះពួកនេះហៅខ្លួនឯងបានអត់តែតតតយៈឈានមគ្គចិត្តហ្មង4ចតុតិយឈានមគ្គចិត្ត4បញ្ចមឈានមគ្គចិត្ត4នេះបានទេណាចតុតិយឈានមគ្គចិត្ត4បញ្ចមឈានមគ្គចិត្ត4ចាហ្នឹងហើយប្រត្រតយោមគ្គចិត្តណាប្រមគ្គចិត្តកើតជាកុសលយើងអត់បានយកពីបាទេណារូបាតតិយៈ4គណានេះមែនរូបលើ3ណា3រូបាអានេះនេះទីថាម៉េចសួរថាម៉េចលោកចង់ថារូបាវិចរណយកមែនអានេះមែននេះយក3នេះចាតតិយៈឈានកុសល1ចតុត1បញ្ចៈ1ហៅថាតតិយៈឈានកុសល1ចតុតិយៈឈានកុសល1បញ្ចមឈានកុសល1
ក៏3ចាអាបើយើងនិយាយភាសាបែបយើងរៀនស្រួលហើយអត់មានអីពិបាកគេយើងហៅបែបងាយតែលោកម្ចាស់អត់ទាន់យល់ក៏ហៅអញ្ចឹងទៅកុសលសាល1ហើយតើតោអរូបាវិជ្ជរៈកុសលចិត្ត4អូខេណាយំហាកណាមេកចិត្តនេះចាតតិយឈានមេកចិត្ត4ចតុតិឈានមេកចិត្ត4បញ្ចមឈានមេកចិត្ត4មេកចិត្តដូចតតិយឈានដូចគ្នាចាតែវាមេកចិត្តតតិយឈានមេកចិត្ត4ចតុតិឈានមេកចិត្ត4បញ្ចមឈានមេកចិត្ត4ហើយណានោះមានអីបញ្ហាអីសួរលោកគ្រូភៀបនៅក្រោយនោះសេនាបតីណាសារិបុត្រអាព្រះសារិបុត្រកណានណាព្រះសារិបុត្រកណាព្រះមោគលៀនមោគលៀនចាស់មកនេះបែបតតិយឈានមេកចិត្ត4មេកចិត្តកណាចតុតិឈានមេកចិត្តហើយបញ្ចមឈានមេកចិត្តតែប៉ុណ្ណឹងដឹងហើយចាយើងបើនេះអត់ទាន់បានរៀនពិបាកស្ហៅបន្តិចណាសັບពួកនេះណាគេហៅថាសັບមេកចិត្ត4នេះគ្នាចតុតហើយបញ្ចមាច់ឈានមេកចិត្ត4អានេះមើលចាស់គាត់នេះណាក្នុងសភៅបើអានទៅយើងអត់ដឹងមិនដឹងរយណាទេចាស់ហើយបាយណាទឹកឯណាទេអាតទៀតបញ្ចមាច់ឈានមេកចិត្តចាស់បញ្ចមាច់ឈានមេកចិត្តអាតទៀតណាទំព័រ11គណៈឲ្យចាប់ទំព័រហ្នឹងចាស់សមាធិថ្មីបណ្ដាសមាធិទាំងនេះមើលចាស់មើលសភៅណាបណ្ដាសមាធិទាំងនេះសមាធិมันមានវិតកាព្រោះมันមានការប្រកបរួមជាមួយវិតកាកត្រូវចាស់ដែលមានត្រឹមអំពីវិចារៈឡើងតើព្រោះហេតុនោះទើបឈ្មោះថាมันមានវិតកាមានត្រឹមតែវិចារៈអូកន្លែងនេះវាអាចណងឯងត្រូវឲ្យមានត្រឹមតែវិចារៈតទៀតក៏មានអីទេកន្លែងនេះអាកន្លែងនេះពិបាកបន្តិចណាគណៈអត់នេះនេះអធិប្បាយសាប់តិចនេះអធិប្បាយសាប់តិចអត់ទាន់ចូលដល់ទេគណៈអធិប្បាយសាប់លោកតាបន្តិចទៅដល់ខមុកនៅលោកប្រាប់ទាំងអស់យ៉ាគណៈលោកអធិប្បាយសាប់តិចបើគណៈមិនទាន់អធិប្បាយអីច្រើនទេណាអើមើលចាគាត់មិនបានអធិប្បាយហីកន្លែងនេះវាមិនមានអីពិបាកផងមើលណាចាម្យ៉ាងទៀតមត្តសັບក្នុងពាក្យថាអវិតកវិចារមន្តតោនេះមត្តសັບនេះឃើញចាមត្តសັບមានអត្ថទាំងអស់បាលីមានអត្ថាហាមក្នុងភាសាសភុថាម៉េចប្រែជាខ្មែរយើងលោកបានងចេញទៅហាមធัวភិសេះសេះខ្មែរយើងមកធัวភិសេះចាមានធម្មៈពិសេសអីបើណាធัวភីហ្នឹងហើយលុបជើងមកទៅដាក់រោបាទៅមែនអត់
ហ្នឹងហើយពិសេសគឺវិសេសហ្នឹងឯងវិសេសក៏បានពិសេសក៏បានដាក់រោបាទចាដាក់រោបាទមកលុបអាជើងមួយចេញទៅហាមធัวភិសេះឬហាមធัววิសេះដូចតែគ្នាអាបើកហើយសមាធិប្រកបដោយប្រកបដោយវិតកៈវិចារៈឈ្មោះថាសមាធិដែលមានវិចារៈអាមិនទៅអញ្ចឹងម្ដងទៀតពុតហើយសមាធិប្រកបដោយវិតកៈវិចារៈអាត្រូវហើយអានឹងនោះចប់ហើយចាមិនហ្នឹងណាមានទាំងវិតកៈមែនអត់ឈ្មោះថាសមាធិដែលមានវិចារៈអានអត់យល់មិនគេក្បៀសអញ្ចឹងមើលមកគណៈអានថ្មីមកពុតហើយសមាធិប្រកបដោយវិតកៈវិចារៈឈ្មោះថាសមាធិឈប់ឈ្មោះថាសមាធិដែលមានវិចារៈព្រោះវិចារៈពិសេសក៏ដោយវិតកៈមានទេចាអាឈប់ចាំអធិប្បាយកន្លែងនេះតែថាសមាធិនេះព្រោះមានតែវិចារៈដែលវិចាធភិសេះពោលគឺវិតកៈព្រោះដូច្នោះទើបឈ្មោះថាมันមានវិតកៈមានត្រឹមវិចារៈអាអានឲ្យយល់អត់ម្ដងទៀតម្ដងអានម្ដងអត់យល់ទេចាត្រូវអាន100ដងមិនយល់ឈ្មោះថាសមាធិដែលមានវិចារៈព្រោះវិចារៈពិសេសក៏ដោយវិតកៈមែនចាតែថាសមាធិនេះព្រោះមានតែវិចារៈដែលវាចាធោភិសេះពោលគឺវិតកៈបើអញ្ចឹងអាធោភិសេះគឺនេះណាអាវិតកៈអញ្ចឹងបានលោកប្រាប់ថាម៉េចលោកប្រាប់ថានេះខាងលើចាគណអានឲ្យស្រាប់ម្ដងទៀតឲ្យមិនចាំយល់ឡើយឈ្មោះថាសមាធិដែលមានវិចារៈព្រោះវិចារៈភិសេះដោយវិតកៈអានេះមានន័យថាម៉េចមានន័យថាវិចារៈនេះវាត្រូវអ្នកណាធ្វើឲ្យពិសេសអាវិតកៈមានទេអាបានលោកប្រាប់ថាมันមានវិតកៈមានត្រឹមតែវិចារៈមែនអត់ត្រូវអាអញ្ចឹងបានលោកប្រាប់ថាម៉េចនេះតែថាសមាធិនេះព្រោះមានតែវិចារៈដែលវាចាធោភិសេះអាធោភិសេះគឺអីពោលគឺវិតកៈអញ្ចឹងវិតកៈនឹងឯងជាអ្នកធ្វើឲ្យវិចារៈភិសេះចាគឺយ៉ាងចេះចាំមើលឈានណាឈាននេះបឋមឈាននេះវាមានទាំងវិតកៈមានទាំងវិចារៈតែបុគ្គលខ្លះនេះបុគ្គលខ្លះដែលមានបញ្ញាខ្សោយនេះគេមិនឃើញវិតកៈទេតែគេឃើញវិចារៈជាធัวគ្រួតគ្រួតគ្រៀតមកចាំបានគេទៅលះវិតកៈចាមែនអត់មែនណាអាតែបុគ្គលខ្លះទៀតនេះពេលលះវិតកៈបានហើយបានគេមកឃើញអីវិចារៈអាសេចក្តីផ្សេងគ្នានឹងឯងទៅប្រាប់ថាវិចារៈដែលវាពិសេសបានតែតាមការពិតនេះវិចារៈនេះក្នុងបឋមឈានក៏មានវិចារៈតែវិចារៈក្នុងទីនេះ
អ្នកណាចេញមុខវិតកាមែនអត់តែពេលអត់មានវិតកាពើវិចារៈចេញមុខគឺក្នុងទុតិយឈានមែនអត់នេះបានលោកប្រាប់ថាឯសមាធិបែបនេះវាក៏មាននេះអាក៏ស្ដាប់តើបែបវិញវិញហ្នឹងឯងចាអញ្ចឹងសរុបមកគឺវិតកានឹងឯងធ្វើវិចារៈឲ្យភីសេះមែនចាអាឬយើងប្រែថាវិចារៈត្រូវវិតកៈធ្វើឲ្យភីសេះឬយើងប្រែសួរស្ដាប់វិតកៈនឹងឯងជាអ្នកធ្វើវិចារៈឲ្យភីភីសេះអញ្ចឹងបានលោកប្រាប់ថាធម៌ភីសេះពោលគឺវិតកៈនេះណាព្រោះដូច្នោះតើបឈ្មោះថាมันមានវិតកៈមានត្រឹមវិចារៈមួយយ៉ាងទៀតដើម្បីសម្ដែងថាសមាធិនេះឈ្មោះថាមានតែវិចារៈព្រោះมันមានវិតកៈព្រោះហេតុត្រូវលះបង់ដោយភាវនានេះកណ្ដាលនិយាយមិននេះហើយនេះនិយាយថាម៉េចអ្នកខ្លះគេឃើញអង្ឈានជាសភាពគ្រួតក្រៀតព្រោះថាវិតកៈនេះវាលេចចេញមកច្បាស់ពួកយើងមិនពួកយើងនិយាយហេតុនេះបានមិនដឹងចាព្រោះពួកយើងណាពួកយើងទៅបានឈានយើងទៅដឹងមកអាសភាពវិតកៈមិនដឹងអត់ចាអត់ដឹងហើយពួកយើងនៅណាអ្នកពួកយើងនៅអីនៅកាមសុគតិភូមិពួកកាមនេះជំនាញក្នុងនាមឬជំនាញក្នុងរូបចាពួកយើងនេះដល់ច្រើនរូបមែនអត់រូបសំឡេងក្លិនរសមែនអត់ជំនាញហ្មងពួកយើងនេះតែក្នុងនាមអធមមិនសូវជំនាញទេដូចគ្នាពេលយើងឆ្លាញ់មនុស្សយើងឆ្លាញ់តែរូបក៏ស្អាតរូបស្អាតមែនអត់យើងមិនបានទៅឆ្លាញ់អាចិត្តសន្តានរបស់គេទេមែនអត់នេះអាពួកកាមវាអញ្ចឹងណាពួកកាមនេះអញ្ចឹងអញ្ចឹងបានប្រាប់ថាពួកយើងទៅស្ទាត់ចំណេញក្នុងនាមមិនបានព្រោះអង្គឈានវិតកៈវិចារៈវិជានិនាមអធោតែពួកយើងស្ទាត់ចំណេញក្នុងរូបអធោបើអញ្ចឹងគួរចម្រើនវិបត្តិាព្រោះវិបត្តិសនាវាកំណត់ដឹងរូបបានមែនអត់នេះមែននៅទៅអង្គុយធ្វើអង្គឈាន7ថ្ងៃបានឈានបានឯណាហោហែទៀតហើយកណ្ដាលនិយាយឲ្យដល់រឿងហ្នឹងកណ្ដាលហឺតហ្មងបានឈានបានអីណាកំណត់អាណាបា7ថ្ងៃបានឈានសម្រាប់អរិយបុគ្គលណាគៀមមីសឹកយកពួនអស់នេះកណ្ដាលនិយាយមិនដឹងទៅធ្វើឈានឯណាធ្វើឈានអីឡើយនេះធ្វើអាណាបាធ្វើអាណាបាទៅបានអរិយមិហើយបានឈានទៀតហើយទៅចម្រើនអាណាទៅព្រួមគ្នាមិនឯឡូវ7ថ្ងៃបានអស់លីងសម្រាប់អស់លីងឲ្យតែនិយាយដល់កន្លែងហ្នឹងហើយកណ្ដាលគិតរឿងមួយហ្នឹងឯងយកប៉ាកាតោໄວ້កណាណាតែមានអីវាវិចារណៈវិតកៈវាសត្រូវវាអញ្ចឹងប៉ុណ្្នឹងឯងអត់ទេកណាមិនតនីឲ្យតែត្រូវទៅកណាទៅថាឲ្យត្រឹមត្រូវទៅណាទៅហ៊ានឯទៅមកចេញមកតែអញ្ចឹងអញ្ចឹងយ៉ាប់អាឃើញណានេះប្រធាននេះត្រួសលះបងដោយភាវនាដែលឈ្មោះថាមានតែវិចារៈព្រោះมันមានធម៌ណាណាអាស្ដាប់ស្ដាប់មកទៀតដែលឈ្មោះថាមានតែវិចារៈព្រោះมันមានធម៌ណាណាដែលសំបយុត្តជាមួយខ្លួនក្រៅអំពីវិចារៈនោះក៏ទេមានន័យថាម៉េចដូច្នេះតើបលោកពោលបទថាវិចារមតៈមានត្រឹមតែវិចារៈឲ្យពិសេសទៅដោយពាក្យថាអវិតកៈមិនមានវិតកៈ
ខាងលើមានន័យថាម៉េចចាដែលឈ្មោះថាមានតែវិចារៈព្រោះมันមានធัวព្រោះมันមានធัวណាណាដែលសម្បយុត្តជាមួយខ្លួនក្រៅអំពីវិចារៈនោះក៏តែមានន័យថាម៉េចហ៎ៗៗយើស្រួលមើលអាន2ដងហើយម៉ែគាត់ចង់ប្រាប់ចែលោកម្ចាស់ថ្លៃគាត់ថានេះសមាធិនេះឈ្មោះថាម៉េចអវិតកៈវិចារមតតាគឺมันមានវិតកៈមានត្រឹមតែវិចារៈហើយគាត់ប្រាប់ថាយ៉ែគាត់ប្រាប់ថាកុំយល់ច្រឡំថាក្នុងសមាធិនេះមានតែវិវិចារៈតែម្យ៉ាងមិនមែនមានតែវិចារៈតែមួយគាត់ទេធัวផ្សេងផ្សេងសំបយុទ្ធធัวឃើញអត់ឃើញអត់និយាយថាម៉េចដែលសំបយុទ្ធជាមួយខ្លួនមែនអត់ក្រៅអំពីវិចារៈនោះទេមែនអត់មានន័យថាក៏มันមានបដិសេធ2ដងបើបដិសេធ2ដងគេថាមានមានអត់គាត់ចង់និយាយថាកុំយល់ច្រឡំថាមានតែវិចារៈតែអង្គសម្បយុទ្ធធម៌ផ្សេងៗមានអត់មានគាត់ចង់និយាយมันមានត្រឹមតែវិតកកតែមានវិចារៈមានតែវិចារៈត្រូវតែមានធម៌ផ្សេងផ្សេងដែលប្រយុទ្ធជាមួយគ្នានេះអញ្ចឹងកុំយល់ច្រឡំថាមានត្រឹមតែវិចារៈតែមួយតែមួយយ៉ាងហាផាសានោះវេទនីសញ្ញាកើតមកកណូមែនអត់នេះมันមែនមានតែវិចារៈតែមួយយ៉ាងទេព្រោះសមាធិនេះឈ្មោះថាម៉េចมันមានវិតកៈមានត្រឹមវិចារៈយើងអាចច្រឡំបានថាអូមានតែមួយកូតអញ្ចឹងបានដីកាប្រាប់ថាកុំយល់ច្រឡំអញ្ចឹងមានធัวសំភិធัวផ្សេងផ្សេងកើតរួមយល់ណាអាខ្លួនឈប់សិននៅទៀតមិនទាន់អស់ទៀតយល់អញ្ចេះសិនអើម្ដងទៀតណាដែលសំប្រយុទ្ធជាមួយខ្លួនខ្លួននឹងគឺអីសមាធិនេះឈប់សិនសមាធិនេះឈ្មោះអីនេះមានតែវិចារៈមែនអត់អាហើយគាត់ថាកុំយល់ច្រឡំថាអត់មានធម៌អ្វីដែលសំប្រយុទ្ធជាមួយខ្លួនខ្លួននឹងគឺអីសម្រាប់ទេសមាធិនេះសមាធិខ្លួនគឺវិចារៈក៏ប្រកបដោយសមាធិតែវិចារៈកន្លែងនេះក៏យកមកពិសេសដើម្បីបដិសេធហាវិតកកព្រោះសមាធិនេះលោកប្រាប់ថាមានវិចារៈបើចឹងវិចារៈប្រកបដោយសមាធិគឺសមាធិនេះឲ្យឈ្មោះថាខ្លួនតើណាវាថាខ្លួននេះគឺសមាធិយល់ណាអោក៏អត់ដាក់ឲ្យណានៃតែអំពីហ្នឹងចាតើធម៌ដែលកើតឡើងជាមួយវិចារៈនោះគឺសមាធិនិយាយចេះគណៈចេះផ្សេងៗកើតឡើងព្រមគ្នាមានន័យថាម៉េចចាជិតជុតឆ្ងាញ់អីប្រហុក
បោកបោកលើជ្រុញមែនពីសាខ្មែរអាកន្លែងនេះមានអីអត់ចាពិបាកអានពិបាកពិបាកបន្តិចណាឃើញអត់ណាហើយណាអញ្ចឹងបានឌីការប្រាប់ថាកុំយល់ច្រឡំអញ្ចឹងណាលោកបងអើយទៅប្រាប់អញ្ចឹងឃើញណាអាតតទៀតមកម៉ានណាជប់តោះព្រោះយើងមិញលោកខូចមកលំកាណូអាតតទៀតបន្តិចទៀតសមាធិដែលវាចាធัวទាំងពីរឈ្មោះថាសមាធិដែលมันមានវិតកាมันមានវិចារៈក៏អធិប្បាយឲ្យចាស់ក៏នេះมันមានទាំងពីរគឺអីចាស់នេះមិនអត់នេះបឋមឈាណតតយៈឈានកុសលចតតិឈានកុសលនិងបញ្ញមឈានកុសលហើយនឹងអរូបកុសល4ហើយនឹងលោកុត្រៈទៀត12មិនអត់នេះគេហៅថាมันមានទាំងពីរបាទទៅហើយកណាពាក្យថាសមាធិដែលសហកតៈដោយបិតិជាដើមគឺសមាធិដែលសហកតៈដោយបិតិសមាធិដែលសហកតៈដោយសោកនិងសមាធិដែលសហកតៈដោយបេខាអានេះក៏ម្បាក់និយាយច្រើនទេណាសោកដោយបិតិក៏ដោយបិតិដោយពួកនេះក៏មានដោយបិតិក៏បានអានេះក៏បានដែរចា៎មានពាក្យថាដែលគួពោលក្នុងទីកៈនេះពាក្យនោះមានន័យបានពោលហើយក្នុងទុក្ខនៃសមាធិដែលសហកតៈដោយសោកជាដើមនោះឯងក៏មានន័យថាដូចគ្នាខាងដើមដែលគាត់និយាយថាម៉េចអឺស្អីសុខៈសហកតៈចាសមាធិដែលសហកតៈដោយសោកក៏មានដែលពោលមកឯងខាងដើមហ្មងខាងដើមចាទំព័រទី10អញ្ចឹងមើលមើលកណ្ណានេះចាំមើលខាង10ញ៉ាតំព័រទី10បើទៅឃើញហើយឃើញអត់សមាធិដែលมันមានបេតិសមាធិដែលมันមានសោកមែនអត់ហើយសមាធិស្អីណាដែលអីសហកតៈដោយសោកឬសមាធិដែលมันមានបេតិមែនអត់នេះយកពួកនេះមកនិយាយម្ដងទៀតចាអាក៏យកមកនិយាយមិនចុះមែនអឺមិនចុះអឺដូចគ្នាមិនដូចគ្នាមិនមិនយកមកនិយាយទៀតមែនអត់អឺអាហឹមកណាក៏មិនចង់និយាយសួរឲ្យអាចារ្យឆ្លើយហ្មងតើបើមិនមានអ្នកឆ្លើយកណាក៏មិននិយាយដែរចាសួរចេកណាស្រាប់មើលបេតិសហកតាធម្មមីសុខសហកតាធម្មមីឧបេខាសហកតាធម្មមីបេតិសហកតាធម្មមីនៅសុខសក្តាធម្មាមែនអត់ការពិតនៅក្នុងបេតិនេះអត់មានសុខអត់ចាមានតែលោកមកនិយាយថាសុខសក្តាធម្មមានម្ដងទៀតមែនអត់យកមកនិយាយក្នុងបេបឋមឈានទុតិយឈានតតិយឈានក៏មានសុខមែនអត់មានហេតុអីពេលមកដល់នេះយកតែសុខតែម្យ៉ាងអត់មានមែនអត់អាក្នុងទីកមេតកាលោកក៏ចែកទុកហើយដែលលោកនិយាយទុកអញ្ចឹងណាព្រោះអីចាក្នុងបឋមឈានមានទាំងបេតិមានទាំងសោកមែនអត់តែសួរថានរណាប្រកបច្បាស់ជាងបេតិចាព្រោះ
ពេលណាបីទេគេមានកម្លាំងប៉ុន្តែអញ្ចឹងมันអាចសោកมันអាចតើងើបក្បាលចេញចេញរួចទេដោយគ្នាពេលថ្ងៃមានព្រះច័ន្ទអត់យ៉ាពេលថ្ងៃហាអានកពីណាថាអត់ឃើញព្រះច័ន្ទមានព្រះច័ន្ទមានអត់មានតែព្រះច័ន្ទមានពលិអត់អត់មានអ្នកណាគ្រប់សង្កត់ព្រះអាទិត្យដោយគ្នាយ៉ាងណាមិញបឋមឈានទុតិយឈានតតិយឈានមានទាំងពីទីមានទាំងសោកតែសោកលោកมันបានយកមកសម្ដែងដាច់ដោយដោយឡែកមែនអត់ព្រោះវាត្រូវនឹងណាគ្រប់សង្កត់ពេតិនេះវាអញ្ចែឧបមាមកពេតិអូម៉ែពេតិហ្នឹងហើយនេះពេតិគឺអីកាហ្វេកណាមានលោកអត់លោកម្ចាស់អត់ឆានទេតឆានពេតិធីនេះនេះណាប្រកាសច្បាស់ជាងពេតិតែមានព្រមព្រមគ្នាកណាក៏មានកាហ្វេដែរមែនអត់ហាមីកុំឆាន អើកាហ្វេនោះវាអស់លុយច្រើនមិនដូចឆ្ងាញ់អញ្ចឹងយ៉ាងណាមិនអាមកវិញបានហើយមកវិញនេះហែងចាស់បានព្រះសម្មាសម្ពុទ្ធលោកចៃថាម៉េចពីទីសាកតាធម្មមីសុខសាកតាធម្មមីអញ្ចឹងនេះវាមានហេតុផលអញ្ចឹងមានតតមុខគាត់នឹងឃើញពួកហ្នឹងឯងបាក់កណាថាមិនទាន់ចង់អធិប្បាយតែសួនតិចកណាក៏ឆ្លើយបន្តិចទៅតន់ចេះកណាអាតទៀតអាអញ្ចឹងពៀតឯពោលហើយក៏ចប់ហើយណាអូនៅលំកណ្ដោតទៀតអាកន្លែងនេះសំខាន់ចាស់សូមមើលផ្ទៀងផ្ទាត់ឲ្យល្អទំព័រទីម៉ាន12សមាធិឈ្មោះថាបរិទ្ធព្រឹត្តព្រោះត្រូវធัวដែលជាសត្រូវទាំងឡាយកាត់ផ្ដាច់ដោយជុំវិញបាក់ស្ដាប់ណាស់លោកព្រះម្យ៉ាងទៀតវត្ថុដែលមានប្រមាណតូចឆ្មាមានន័យអាតូចឆ្មាមានន័យថាម៉េចវាតូចមែនទេណាលោកហៅថាបរិទ្ធតាសំបីសមាធិនេះក៏មានសភាពតូចឆ្មាព្រោះហេតុនោះទើបឈ្មោះថាបរិទ្ធតាអាឡើងទៅវិញអានមើលម្ដងដើម្បីឲ្យស្ទាត់សមាធិឈ្មោះថាបរិត្តព្រោះត្រូវធัวដែលជាសត្រូវទាំងឡាយសត្រូវគឺធัวដែលជាបតិបាកាត់ផ្ដាច់ដោយជុំវិញមានន័យថាម៉េចអាចកាត់ផ្ដាច់ដោយជុំវិញនេះហេតុចាឃើញណាហើយគេប្រែត្រូវបន្តគេហើយចាបលីគេអញ្ចឹងឯងចាបលីគាត់ថាម៉េចបរិសមន្តតោបថាជុំជុំវិញសមន្តតោកាត់ផ្ដាច់ជុំជុំវិញកណាតាមទៅមើលដល់បលីទាំងអស់ខ្លាំងតែខុសគឺត្រូវបន្តគេហើយអញ្ចឹងវាមានបញ្ហាចុះឯជុំវិញនេះគឺមានន័យថាម៉េចនេះគឺបញ្ហាទៅកណាគិតរាប់ឆ្នាំចាមាននៅក្នុងមេតិកាប្រិតតតិកៈប្រិតតាធម្មាមហកតាធម្មាអបមាណាធម្មមីប្រិតតតិកៈកន្លែងនោះលោកអធិប្បាយកន្លែងនេះឃើញទៅអញ្ចឹងមានន័យថាម៉េចហេតុនេះបានទៅប្រែថាជុំវិញចាកាត់ផ្ដាច់ហើយនេះគណៈឧបមាចេះណាបើយ៉ាងមនុស្សយើងណាមនុស្សយើងស្អីអាជើងក៏ដាច់អាដៃក៏ដាច់មែនអត់អាមាត់ក៏វាចមែនអត់វាចអស់លីងអញ្ចឹងស្អីថាជុំជុំវិញមានទេចាមកប្រៀបធៀបនឹងសមាធិ
សមាធិដែលលោកប្រាប់ថាដែលឈ្មោះថាបរិតៈព្រោះត្រូវធัวដែលជាសត្រូវទាំងឡាយកាត់ផ្ដាច់ដោយជុំវិញមែនអត់កាត់ផ្ដាច់ដោយជុំវិញមានអាសត្រូវនេះគឺអីសត្រូវរបស់សមាធិនេះគឺអីនិវរណៈនិវរណៈវាគ្របសង្កត់រហូតថាធัวនេះវាមិនមានកម្លាំងជុំវិញគឺយ៉ាងចេះណាជុំវិញគឺមិនថាតែអីត្រង់ឧបាទាឬថេតិឬភៀងគៈវាធ្វើអាធរបរិតសមាធិនេះមិនឲ្យមានកម្លាំងដែលវាមិនមានកម្លាំងបានព្រោះអ្នកណាកាត់ផ្ដាច់ដោយជុំវិញនិវរណៈរហូតថាសមាធិនេះវាត្រឹមតែឈ្មោះថាសមាធិតែវាមិនមានកម្លាំងវាបានអីបានត្រូវនិវរណៈនេះគ្របសង្កត់ពាក្យថាជុំវិញគឺអញ្ចឹងណាចាមានតែជុំវិញអីណាទេណាគឺគ្របសង្កត់កាត់ផ្ដាច់ដល់ជុំវិញឬយ៉ាងចេះចាសមាធិមានម៉ាត់ហ្នឹងសមាធិសមាធិដែលយើងរៀនមកមានឧបចារសមាធិនិងអបនាមានអត់ចាសមាធិនិងអបនាបរិតៈដែលឈ្មោះថាបរិតៈនេះជាឈ្មោះអ្នកណាចាមហាកុសលហើយមហាកុសលចូលដល់ឧបចារៈសមាធិហើយឧបចារៈសមាធិនេះវាអាចវិនិច្ឆ័យបានអត់បានកាលណាដែលវាមិនទាន់គ្របសង្កត់និវរណធម៌ដោយវិខំភណបហានៈមែនអត់បើអញ្ចឹងវាត្រឹមតែគ្របសង្កត់អង្គឈានក៏ប្រកបមិនទាន់ច្បាស់បើអញ្ចឹងឱកាសដែលឧបចារៈសមាធិនឹងវិនិច្ឆ័យបានអាស័យកម្លាំងនិវរណៈធัวតើធ្វើឲ្យវិនិច្ឆ័យបានតើបលោហៅថាវាកាត់ផ្ដាច់ដោយជុំវិញចេះក៏បានដែរចាអធិប្បាយច្រើនតើមួយយ៉ាងទៀតបានហើយមែងត្រួយណាទៅឆ្មាតតោសមាធិឈ្មោះថាមហាគតៈព្រោះអាថាទៅការភៀបក្រៃលែងដោយកាយគ្រប់សង្កត់កិលេសបាននេះអង្គណាមើល Facebook អត់កណាសេផុសអញ្ចឹងមិននេះមានអត់យ៉ាឃើញណានេះមកឲ្យ4ចំណុច1ទៅសេទុខ្លួនឯងតើគ្រប់សង្កត់កិលេសបាននេះចំណុចទី1នេះទី1សេទុខាងមូលលើហ្នឹងដាក់នឹងកលែងលេងហ្នឹងតើតើការភៀបក្រៃលែងដោយការ1គ្រប់សង្កត់កិលេសបាន1 2ដោយមានផលច្រើនឃើញអត់កណា1ដោយមានតែដោយនេះចាដោយមានផលច្រើននេះ2ដោយភាពដោយមានការស្អីគឺយ៉ាងចេះចាប្រែថ្មីដោយមានការកាត់ឡើងបន្តគ្នាមានកាត់ឡើងមួយទៀតមកដោយមានការកាត់ឡើងបន្តគ្នាបានយូរដោយមានការកាត់ឡើងបន្តគ្នាបានយូរនេះទីដោយមានការកាត់ឡើងបន្តគ្នាបានយូរនេះចំណុចទី3ដោយមានការកាត់ឡើងបន្តគ្នាបានយូរនេះចំណុចទី3បានហើយ3ចំណុចបានហើយទី2ដោយមានផលច្រើនចាកណាសេលេលេទុកទៅឲ្យគូសក្បៀនតិចតិចមកណាឲ្យមើលឃើញសម្គាល់ចាចាំអធិប្បាយ
ដោយមានផលច្រើនទី2មែនអត់ហើយនឹងដោយមានការកើតឡើងបន្តគ្នាបានយូរនេះទី3មែនអត់អាទី3តទៀតឬថាតៅគឺដំណើរតៅដោយធរទាំងឡាយដល់ធំក្រៃលែងមានឆន្ទៈជាអូឡារិកមែនអត់មានអូឡារិកទេណាអូឡារិកប្រហែលថាគ្រូគ្រៀតទេប្រកណាចូលទៅមើលនឹងភោជនានុក្រមសម្ដេចបើអូឡារិកនេះអូឡារិកអូឡារិកនេះវាដូចតែគ្នាតែយើងអូឡារិករូបគឺរូបគ្រួតក្រៀតមែនអត់បើថាអូឡារិកវាធំមែនណាអាយើងកណាទៅមើលភោជនានុក្រមមកហើយទី4នេះចាទី4គឺដោយធរទាំងឡាយដល់ធំគឺមានអធិបតី4ធំទី4អើឃើញណាមើលតាមសភៅមកចារៀនតាមមើលមិនរៀនអញ្ចឹងណាឲ្យវាឃើញកុំឲ្យគេចេះតែនិយាយអាបើអញ្ចឹងសរុបមកគឺមានអធិបតី4មែនអត់អាចំណុចទី4គឺមានអធិបតីធំដល់ក្រៃលែងចំណុចទី4នេះមហាកតៈព្រោះមានអាច4ប្រកាលមែនអត់ចាអាព្រោះមានអាច4ប្រកាល1គ្រប់សង្កត់កិលេសបាន2ដោយមានភាពដោយមានផលចំដោយមានផលច្រើន3ដោយមានការកើតឡើងបន្តគ្នាបានយូ4មានអធិបតីពិតប្រាកដនេះឬមានអធិបតីធំយ៉ាងក្រៃលែងសេខ្លួនឯងបានឃើញហ្នឹងណាផោះសិលមិនអីកណាសេផោះហ្នឹងណាបើកណាត្រៀមមេរៀនទៅកណាឃើញកណាចេះតែសេផោះទៅចាតារើអូខេចាស់មេមើលហ្នឹងអត់ទាន់ចប់ទេចាកន្លែងនេះត្រូវអធិប្បាយច្រើនចាំស្អែកតទៀតកណាដោយការកាត់ឡើងបន្តគ្នាបានយូទី3ទី4មានអធិបតីធំយ៉ាងក្រៃលែងយ៉ាងពិតប្រាកដនេះចំណុចទី4ដាក់ទៅអានេះនឹងស្អែកនឹងធ្វើយ៉ាងទៅប្រៀបធៀបគ្នាឲ្យឃើញចាកណាឃើញស្អែកហ្នឹងបានប៉ុណ្ណឹងហ្នឹងអញ្ចឹងសរុបណាចាសរុបថាមហាកតៈមានអាច4ប្រការហើយបរិតៈក៏មានអាច4ប្រការដូចគ្នាហ្នឹងចាំជួបគ្នាស្អែកអាអញ្ចឹងយើងរៀនហើយបរិតៈធម្មាមហាកតៈធម្មមីតទៅអបមាណាធម្មមីប៉ះអញ្ចឹងទៀតណាហ៎ការពិតចង់សម្រាយយូរណាស់ហើយណានិយាយនេះនិយាយធ្វើឯងណាអត់មែនទេហ្នឹងអាមើលហើយអាមានអីអត់ចាស់កន្លែងនេះអស់ហើយណាអានេះ4ចំណុចហ្នឹងអាតទៅស្អែកតទៀតយើងសម្រាប់យ៉ាស់រឿងរៀនម៉ោងដដាលទៅម៉ោង8ហ្នឹងសម្រាប់ម៉ោង9:40ស្តង់ដារយើងចូលម៉ោង8ណាប្រអនុគ្រោះញាតិញោមផងញាតិញោមខ្លះក៏យកកូនចៅគាត់ទៅរៀនមិនចឹងបើលឿនពេកគាត់អត់បានរៀនអាយើងលើកមក9:40ទៅបានសម្រាប់មកស្ទុះធំដែរមកម៉ានទៅលោកមុន
សាំងយប់នេះអូស្គាល់គ្នាពេលបានស្គាល់គ្នាក៏ស្គាល់ទាំងវត្តហ្នឹងឡាអូឡាថ្ងៃឡើងរៀនតបដែរអញ្ចឹងព្រឹកចាំឲ្យជប់ទៀតមែនឡាហើយម៉េចគេយកមិនអង្គយកមិនអង្គ5អង្គ5អង្គអង្គណាទៅអ៊ីយ៉ាហុលថាចយបងចយចយឯងសោះអេមួយណាមានអីរៀនម្ដងមករៀនតាតារៀនឈុំអញ្ចឹងកណាអត់ចង់ឲ្យនេះចាំតែបើធ្វើម៉េចទៅអញ្ចឹងហ៎ការរៀនទៅឈប់ច្រើនចឹងឯងកណាតាមអត់តន់ហើយពេលវេលាវាយូរចាស់ការរៀនត្រូវជាប់គ្នាណាកណាមិនចង់និយាយរឿងការរៀនចាស់ប្រុសអីមួយក៏អញ្ចឹងបានកណាម្ដាយកណានិយាយប្រវត្តិតែអញ្ចឹងបានកណាម្ដាយយកទៅណាទៅរៀនទេគេឲ្យកណានាំទៅរៀនឲ្យកណាអត់ទេគេមិនតស៊ូយ៉ាងកណាទេកណាមើលមុខហើយកណាមើលមុខដឹងមកនេះមិនដែលតស៊ូរៀនទេហើយចង់ឲ្យកណានាំទៅគេរីកន្លែងគេរៀនកណាមិននំទេចាព្រោះគេមិនតស៊ូយ៉ាងកណាទេអាកណារៀនខំថ្មល់គ្រូស្អប់ណោះរៀនស្អប់បានជប់រៀនលោកគ្រូងាប់ណោះបានជប់ហ៎រៀនឥឡូវអញ្ចឹងអញ្ចឹងការរៀនវាជាប់គ្នារហូតចារៀនមិនរៀនមួយថ្ងៃពីរថ្ងៃទេណារៀនហើយជាពិសេសអាថ្នាក់អាស័យសុតមយយានបញ្ញាហ្នឹងវាត្រូវជាប់គ្នារហូតហើយមេរៀនយើងទៅរហូតចាតែបើតែយើងរៀនជប់រៀនជប់អាសាក៏ខ្ជិលអាគ្រូក៏ខ្ជិលខ្ជិលទាំងអស់អត់តតែចាអញ្ចឹងអរអីគេមិនចាតាមនឹងនេះយាយចាតានិយាយលោហ៎សាធុអាហ្នឹងឯងរៀនចាអត់អីទេតាថ្ងៃបែរចូលមកវិញណាណាចូលវិញណាគណាហ្នឹងឯងប៉ណ្ណឹងឯងចាគណាហ្នឹងឯងកសោមអនុមោទនីគណៈសំកាសពីថេរៈដើម្បីបានដឹកនាំមកទេសបុណ្យណាព្រោះតទៅនឹងចែកបុណ្យដល់សពសត្វទាំងអស់ចំណែកទាំងអស់គ្នាណាទាំងធម្មទានអមិសទានដែលខ្លួនយើងបានបំពេញហើយយើងតាំងចិត្តចែកបុណ្យដល់សពសត្វទាំងអស់មានទេវតាទាំង6ជាន់សពសត្វទាំងអស់សូមត្រេកអរណមោទនានៅចំណែកធម្មទានអមិសទានដែលយើងខ្ញុំទាំងអស់គ្នាបានបំពេញរួចហើយសូមអនុមោទនាសូមអនុមោទនាបុណ្យអកាសដ្ឋាចភូមាថាទេវានេគាមហាធិកាអនុមោទន្តោចរង្រាខន្តោសាសនង្រាខន្តោរិយជនោរាខន្តោបាទរាខន្តោបាណេណោរាខន្តោណោសតិអ៊ីទៀងវោធម្មទាននាងមេតាបេតោនាងអោតោសខេតាអោតោញាតាយោសម្បសន្តានំបន្តង្កេមិសម្បសន្តានំទេមិសម្បសន្តានំបត្តង្កេមិទោអណាដែលខ្ញុំព្រះករុណា
លៀងផ្លត់ហើយក្នុងព្រះពុនព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុនព្រះធម៌ព្រះសង្ឃអត់នៅទូនោដល់ខ្ញុំព្រះករុណាអនុមោទនី